យើងជាគ្រួសារតែមួយនៅក្នុងព្រះគ្រីយើងជាគ្រួសារតែមួយនៅក្នុងព្រះគ្រីយើងជាគ្រួសារតែមួយអីលើនេះនឹងរនោកលនៅក្នុងព្រះគ្រីយើងជាគ្រួសារតែមួយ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 អីលើនេះនឹងរត់អកលនៅក្នុងព្រះគ្រីយើងជាគ្រួសារតែមួយយើងជាគ្រួសារតែមួយយើងជាគ្រួសារតែមួយអេមែននៅក្នុងព្រះគ្រីយើងជាគ្រួសារតែមួយណាខ្ញុំគឺភាពបរិសុទ្ធនៃទ្រង់ខើពេលខ្ញុំសំលឹងមើលក្តីស្រឡាញ់នៃព្រះនំក្រុមអ្វីវៃខ្លាយទៅជាស្រមោក្នុងពុនលឺនៃពេលខ្ញុំអបរួរព្រះហាតៃទ្រង់ខើរំលីប្រាថ្នាខ្ញុំនំក្រុមនៅវៃវៃខ្លាយទៅជាស្រមោក្នុងពុនលឺនៃទ្រង់ខ្ញុំថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំព្រះអង្គជីវិតខ្ញុំសម្រាប់ថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំព្រះអង្គជីវិតខ្ញុំសម្រាប់ថ្វាយបង្គំព្រះអង្គStanding here in the midst of us, we raise you up with our praise, and as we worship with your throne,
And as we worship in your throne, and as we worship in your throne, come Lord Jesus and take your place. Come Lord Jesus and take your place. Amen. សាមកងព្រះ Amen. បងប្អូនអញ្ជើញជួយជួយចូលឡើងហើយប្រពន្ធីជួយលេងភ្លេងមួយនឹងជាងបត់ដូចជាក្តាន់បត់អង់គ្លេសក៏បានដូចជាក្តាន់ស្វល់ចំណងយើងដូចជាក្តាន់យ៉ាតបត់បត់នឹងបើយើងធួតខ្មែរក៏មានតែពុទ្ធពុទ្ធីបរៀនបរៀនមួយណាអននឹងអនអូខេអេមែន As the deer panted for the water, so my soul longeth after thee. You alone are my heart's desire, and I long to worship thee. You alone, you alone are my strength, my shield. To you alone may my spirit yield. You alone are my heart's desire, and I long to worship thee. You're my friend, you're my friend, and you are my brother, even though you are a king. I love you more than any other, so much more than anything. You alone, you are my strength, my shield. To you alone may my spirit yield. You alone are my heart's desire, and I long to want you more than gold or silver. Only you can satisfy. Amen. You alone are the
joy giver and the apple of my eye. Amen. You alone are my strength, my shield. To you alone spirit yield. You alone are my heart's desire, and I long to worship thee. Amen. Hallelujah. So sanam gang pre mong pon ang jeung gu yo ban សរសើរកាំងព្រះលីពីអាចទៅវគ្គទី1បទចម្រៀងហ្នឹងទៅវគ្គទី1អេមែនសរសើរកាំងព្រះអេមែនញាតិមើលបងប្អូនបងប្អូនដែរខ្មែរយើងខ្ញុំគិតថាបងប្អូនយាយល់តែខ្ញុំចង់បញ្ជាក់យ៉ាងម៉េចយើងយល់បានច្បាស់ព្រោះនេះជាcentral theme នៃការអធិប្បាយថ្ងៃហ្នឹងយើងពឹងលើព្រះជាចំណុចកណ្ដាលនៃមេរៀនថ្ងៃនេះបាននិយាយថាដូចជាក្តាន់ដង្ហក់រកទឹកស៊ីសសានកາງព្រះអេមែនពាក្យថានកាលនេះវាដូចជាពាក្យក្លៀនស្រេកក្លៀនដែរវាស្រេកយល់នៅដូចជាក្តាន់ស្រេកឬក៏ដង្ហក់រកទឹកនេះដូចជាព្រលឹងរបស់ខ្ញុំបានទន្ទឹងរង់ចាំតែព្រះអង្គអូខេមានតែព្រះអង្គមួយអង្គប៉ុណ្ណោះជាអូខេជាបំណងចង់នៃចិត្តរបស់ខ្ញុំនៃចិត្តរបស់ទូបង្គំជាចំណងជា desire ក្នុងចិត្តទូបង្គំហើយខ្ញុំទន្ទឹងរង់ចាំចង់ថ្វាយបង្គំទ្រង់ទៅមុខមានតែទ្រង់មួយអង្គប៉ុណ្ណោះដែលជាកម្លាំងជាធម្មពលស៊ីជាផ្ទាំងសិទ្ធិការពាររបស់ទូលបង្គំមានតែទ្រង់មួយអង្គប៉ុណ្ណោះប្រយោជន៍ដែលអាចធ្វើឲ្យវិញ្ញាណរបស់ទូលបង្គំស៊ីពឹងពាក់អាស្រ័យបានមានតែទ្រង់ប៉ុណ្ណោះដែលវិញ្ញាណទុំគុំអាចយាលទៅកាន់វិញ្ញាណទ្រង់បានសរសើរកາງព្រះមានតែទ្រង់មួយអង្គប៉ុណ្ណោះដែលជាបំណងចង់នៃជំរៅចិត្តរបស់ទូបង្គុំហើយទុំគុំទឹងរងចាំថ្វាយបង្គុំព្រះអង្គអេមែនសរសើរកາງព្រះទ្រង់ជាមិត្តសម្លាញ់របស់ទូបង្គុំហើយទ្រង់គឺជាបងប្អូនរបស់ទូបង្គុំហើយលើសជាងនេះទៅទៀតទោះបីជាព្រះអង្គទ្រង់ជាក្សត្រក៏ដោយមានថាព្រះអង្គអាចធ្វើជាពួកម៉ាក់អាចធ្វើជាមិត្តភក្តិបើទុំគុំបានស៊ីអេមែនហាឡេលូយ៉ាពីប៉ុណ្ណឹងទៅអ្នកតំណងទុំគុំស្រឡាញ់ព្រះអង្គជាងអ្វីៗទាំងអស់ស៊ីលើសជាងអ្វីៗទៅទៀតស៊ីទុំគុំចង់បានទ្រង់ជាងមាសជាងប្រាក់
ពីព្រោះអីមានតែព្រះអង្គប៉ុណ្ណោះដែលអាចបំពេញចិត្តដែលធ្វើឲ្យទំគុំស្កប់បានអីមែនមានតែព្រះអង្គព្រះអស់ដែលជាអំណរដ៏ពិតប្រកបមានតែព្រះអង្គទ្រង់ប៉ុណ្ណោះដែលជាអ្នកផ្ដល់នូវអំណរដ៏ពិតប្រកបអីមែនស៊ីហើយទ្រង់គឺជាហើយព្រះអង្គគឺជាក្របភ្នែកនៃទូបង្គំអេមែនសំកាំងព្រះអូខេតាប៉ុណ្ណឹងឥឡូវយើងសុំសុំនឹងអាហ្នឹងអូខេបាទទៅមុខអង្កើចំពុក42ព្រះគម្ពីរទៅមុខអង្កើចំពុក42ខ1 2 3សំកាំងព្រះអូខេអរគុណលីពីព្រះគម្ពីរទំព័ររំកើងខ1 2 3ឃើញមែនទេមិនចង់មកបួនមើលមួយគ្នាអោព្រះអង្គអើយប្រលឹងទូលបង្គំដង្ហក់រោគទ្រង់ដូចជាក្តាន់ញីដង្ហក់រោគជ្រោះទឹកប្រលឹងទូលបង្គំស្រែករោគព្រះគឺព្រះដ៏មានប្រជញ្ញៈរស់នៅតាដល់កាលណាបានទូបង្គំនឹងមកឈរចំពោះទ្រង់ទឹកភ្នែករបស់ទូបង្គំជាអាហារទូបង្គំទាំងថ្ងៃទាំងយប់កំពុងដល់គេសួរមកទូបង្គំជានិចថាតាព្រះឯងនៅឯណាប្រសើរមកកាំងព្រះតាព្រះឯងនៅឯណាហើយយើងអោនក្បាលមួយគ្នាអធិដ្ឋានបេដាគុណនគរឋានសួគ៌ត្រង់អើយយើងចូលមករោគទ្រង់ម្ដងទៀតបេដាដ៏ជាព្រះសូមអរព្រគុណទ្រង់សម្រាប់ជីវិតដែលព្រះអង្គបានឲ្យយើងនៅរស់ដល់ថ្ងៃនេះយើងពិតជាអរព្រគុណទ្រង់សម្រាប់កិច្ចការទាំងអស់ដែលព្រះអង្គបានធ្វើសម្រាប់តំណែងតំណងដែលព្រះអង្គបានប្រទានឲ្យសម្រាប់អំណរដែលព្រះអង្គបានប្រទានឲ្យហើយសម្រាប់ការផ្គត់ផ្គង់ទាំងឡាយដែលព្រះអង្គបានប្រទានមកដល់ពួកទូបង្គំទាំងអស់គ្នាព្រះអង្គដ៏ជាព្រះបិតាអើយសូមព្រះអង្គបានលាងសម្អាតជម្រៅចិត្តទូបង្គំផ្លាស់ប្រែចិត្តគំនិតយើងឲ្យបានដូចជាទ្រង់ហើយអត់ទោសកំហុសដល់ទូបង្គំព្រះអង្គម្ចាស់អើយបើសិនបើទូបង្គំបានធ្វើខ្លួនមិនបានល្អឬក៏អត់មានតម្លៃស័ក្តិសមចំពោះដំណឹងល្អសូមព្រះអង្គដ៏ជាព្រះបានអំលៀងសម្អាតកូនព្រះអង្គដ៏ជាព្រះយើងត្រូវការទ្រង់ដើម្បីដើរជាមួយទ្រង់ហើយអត់ទុកកំហុសរបស់បងប្អូនទូបង្គំទាំងអស់គ្នាម្នាក់ម្នាក់នៅទីនេះទូបង្គំមិនដឹងថាពួកគាត់បានធ្វើអីខ្លះឬគាត់កំពុងធ្វើអីខ្លះឬក៏នឹងធ្វើអីខ្លះតែព្រះអង្គយល់ជ្រាបយើងម្នាក់ម្នាក់ថាយើងបានឆ្លងកាត់អីខ្លះមេដាដ៏ជាព្រះសូមបានប្រទានពរដល់ពួកយើងហើយប្រទានព្រះបន្ទូលថ្ងៃនេះព្រះអម្ចាស់អើយគ្រប់គ្រងយើងថ្វាយយើងយាលទាំងព្រលឹងទាំងវិញ្ញាណទាំងរាងកាយរបស់យើងទៅកាន់ទ្រង់ប្រើដើម្បីជាសិរីរុងរឿងរបស់ផងទ្រង់យើងសូមអរព្រគុណទ្រង់បន្ថែមព្រះពរនៅការអានបទកម្ពីអធិដ្ឋានដែលដឹងគុណហើយអរព្រគុណក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនបងប្អូនអញអូខេខ្ញុំច្រឡំតបងប្អូននិយាយបានអង្គុយអង្គុយហើយអេមែនសំកាំងព្រះអេមែនយើងសួរក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមព្រះបានប្រទានពររបស់យើងអេមែនមើលទៅម្នាក់ម្នាក់
សบายដែលឃើញស៊ីស្ទើរជាណាគាត់មកវិញអីមែនខ្ញុំក៏សบายដូចគ្នាអីមែនហាឡេលូយ៉ាសរសើរកាំងព្រះយ៉ាងឲ្យសូមព្រះបានប្រទានពរគាត់ហើយដល់ពួកយើងទាំងអស់គ្នាអីមែនសូមអរព្រគុណទ្រង់សរសើរកាំងព្រះមិនចង់បងប្អូនមើលជាមួយគ្នាថ្ងៃនេះខ្ញុំនិយាយអត់វែងទេហើយខ្ញុំបាននឹកគិតពីកំពីហ្នឹងខ្ញុំធ្លាប់ថ្វាយបទចម្រៀងដែលយើងច្រៀងមកថ្វាយបទចម្រៀងច្រៀងថ្វាយហើយខ្ញុំគិតថាខ្ញុំយល់ហើយខ្ញុំក៏មិនអន់យល់ទេដល់សំកាំងព្រះព្រោះនេះជាកំពីហើយដឹងហើយយើងអានដល់ព្រះកំពីនោះក្នុងកាងគឺជាទ្រុបកាងរបស់ស្ដេចដាវីតអីមែនហាឡេលូយ៉ាដែលគាត់នៅក្នុងស្ថានភាពក្នុងសភាពមួយដែលនៅក្រោមសម្ពាធនៅក្រោមស្ថានភាពដែលលំបាកលំបិនមែនទែនបើយេស៊ូវស្ដាប់នៅក្នុង distress សរសើរម្កាំងព្រះនៅស៊ីពាក distress វាខ្លះវាខ្លាំងជាងសម្ពាធទៅទៀតវាធ្ងន់ធ្ងរសរសើរម្កាំងព្រះសម្រាប់គាត់ស៊ីប៉ុន្តែវិធីទីមួយគាត់ដើម្បីបានរបស់ល្អចេញពីមនុស្សម្នាក់មនុស្សម្នាក់ហ្នឹងត្រូវតែឆ្លងកាត់សម្ពាធឬក៏ការដាក់សង្កត់ធ្ងន់មែនទែនបានអាចចេញអ្វីល្អចេញពីមនុស្សនឹងបានសរសើរម្កាំងព្រះអញ្ចឹងហើយទើបដេវីតអាចនិយាយអញ្ចឹងចេញមកបានសរសើរម្កាំងព្រះគាត់នៅក្នុងស្ថានភាពមួយដែលពិបាកសរសើរគាត់និយាយអំពាវនាវគាត់អំពាវនាវរកព្រះអម្ចាស់ស៊ីហើយយើងឃើញគាត់និយាយថាអោព្រះអង្គអើយគាត់អង្វររកព្រះគាត់អំពាវនាវរកព្រះអង្គអើយប្រលឹងទូបង្គំដង្ហក់រកទ្រង់សរសើរម្កាំងព្រះដូចជាក្តានញីដង្ហក់រោគជ្រោះទឹកសរសើរម្កាំងព្រះប្រលឹងទូបង្គំស្រែករោគព្រះស្រែកស៊ីស្រែករោគព្រះគឺព្រះដ៏មានប្រជញ្ញៈរស់នៅតើដល់កាលណាបានទូបង្គំនឹងមកឈោចំពោះទ្រង់ទឹកភ្នែកសរសើរម្កាំងគាត់នេះគាត់ទឹកភ្នែករបស់ទូបង្គំជាអាហារទូបង្គំទាំងថ្ងៃទាំងយប់និយាយគាត់នៅក្រោមស្ថានភាពមួយដែលពិបាកដែលសម្ពាធតានតឹងមានគេសួរលយសម្ដីស៊ីឡក់លយមកដាក់គាត់ស៊ីហែងពិបាកដល់ថ្នាក់ហ្នឹងព្រះហែងនោះណាសរសើរម្កាំងព្រះអីមែននេះអ្វីដែលគេលយសម្ដីដាក់ដេវីតសរសើរម្កាំងព្រះចឹងថ្ងៃនេះខ្ញុំចង់និយាយតែតុងជាមួយនឹងស្រេចរូបព្រះស្រេចរូបព្រះសសារម្កាំងព្រះអីមែនបើយើងអាននៅបទកម្ពីហ្នឹងបើយើងអាននៅបទកម្ពីនេះយើងនឹងឃើញថាមានយើងនឹងឃើញថាមានស៊ីដេវីតគាត់បានប្រៀបធៀបការស្រេចរបស់គាត់ដូចជាក្តានញីដែលស្រេចដង្ហក់រោគទឹកអញ្ចឹងដែរអីមែនដូចអាមកបានប្រៀបធៀបក្តានញីស្រែករោទឹកដូចជាប្រលឹងមកគាត់ដង្ហក់ស្រែករោគទ្រង់ដូចជាក្តានញីស្រែករោគទឹកអញ្ចឹងដែរស្រែករោគទឹកអញ្ចឹងដែរស៊ីប្រលឹងទុំគុំស្រែករោគព្រះគឺជាព្រះដ៏មានប្រជញ្ញៈរស់មិនព្រះដែលស្លាប់ទេព្រះដ៏មានប្រជញ្ញៈរស់សរសើរដល់ម្កាំងព្រះមនុស្សយើងត្រូវបានបង្កើតជាមួយនឹងដំរែកតាំងពីដើមឡើយមនុស្សយើងត្រូវបានបង្កើតជាមួយដំរែកជាមួយនឹងការស្រែកអីមែនជាមួយនឹងសេចក្តីត្រូវការជាមួយនឹង
បំណងចង់ desire នៅក្នុងខ្លួនយើងវាតែងតែមានអាហ្នឹងសរសើរអង្គការព្រះទៅបីយើងចូលចិត្តមកគ្រប់តែតែមានអាហ្នឹងគ្រប់មនុស្សទាំងអស់ពេលយើងនិយាយថាមនុស្សគឺមនុស្សមិនមែនសំដៅតែអ្នកជឿព្រះទេគឺមនុស្សទាំងអស់តែងតែមានចំណង់ស៊ីសរសើរអង្គការព្រះហើយយើងឃើញថាមានប៉មនៃការស្រែកហ្នឹងនៅក្នុងខ្លួនមនុស្សយើងខ្ញុំហៅថាប៉មខ្ញុំមិនដឹងថាហៅម៉េចដែលហោរាគាត់ហៅថា control tower of first គាត់និយាយចឹងតែតូនងុយប៉មគ្រប់គ្រងនៃការស្រែកដែលព្រះបានដាក់នៅក្នុងហ្នឹងអេមែនស៊ីហើយដាវីតក៏បាននិយាយថាប្រលឹងទុំគុំដង្ហក់រោគទ្រង់ប្រលឹងរបស់ទុំគុំស្រែករោព្រះអង្គអេមែនដូចជាក្តាន់ញីស្រែករោគជ្រុះទឹកតសាអង្គការព្រះអញ្ចឹងឯងវាជារឿងធម្មតាវាជារឿងធម្មតាវាជារឿងធម្មតាដែលប្រលឹងមនុស្សយើងត្រូវស្រែករោគព្រះវាជារឿងធម្មតាមិនមែនរឿងលើសពីធម្មជាតិទេណាណូមិនមែនជារឿងចម្លែកវាជារឿងធម្មតាប៉ះសិនបើយើងសម្លឹងមើលក្នុងកម្ពីរឿងមើលកម្ពីតាំងតែពីដើមតាំងពីនៅសួនច្បារឯដែរវាជារឿងធម្មតាដែលមនុស្សតម្រូវមកត្រូវស្រែករោគព្រះដូចជាក្តាន់ញីដង្ហក់រោគទឹកអេមែនដល់សាមកាងព្រះឃើញទេមនុស្សយើងត្រូវបានបង្កើតឡើងហើយមានប៉មក្នុងខ្លួនយើងប៉មគ្រប់គ្រងហើយនៅក្នុងសសាអង្គការព្រះនៅក្នុងបន្ទប់ឬក៏សសាអង្គការព្រះនៅក្នុងនយុកាធាននីមួយនីមួយនៃប៉មទាំងហ្នឹងសិតតែមានតម្រេចដែលព្រះដាក់ការស្រេចវាត្រូវការអ្វីមួយយ៉ាងសសាអង្គការព្រះដែលយើងហៅថាវាមានបលាំងសសាអង្គការព្រះមានវិញ្ញាណមានរាងកាយមាន3កត្តាតសាមង្កាងព្រះដែលធ្វើការចិញ្ចឹមស៊ីព្រោះវាជារឿងធម្មតាឃើញទេបើយើងសម្លឹងមកទៅសត្វក្តាន់បើយើងសម្លឹងថាយើងថាជាធម្មជាតិយើងថាជារឿងធម្មតាដែលក្តាន់នឹងវាស្រេកពេលវាស្រេកទឹកវាស្រេកហើយវាត្រូវការទឹកហើយដាវីតក៏មិនយ៉ាងថាគាត់មិនបាននិយាយថារាងកាយខ្ញុំស្រីគាត់និយាយថាប្រឡងទូបង្គំដូចជាប្រឡងទូបង្គំស្រែករោគទ្រូងដែរ You see វាមានន័យថាវាជារឿង is natural ដែលប្រឡងយើងស្រែករោគព្រះដែលត្រូវការបំពេញត្រូវការចំអែតព្រោះប្រឡងនោះនឹងស្លាប់ប្រសិនបើមិនត្រូវបានចំអែតដោយអាហារដែលជាព្រះតែម្ដង See អត់មានអ្នកណាមកចំអែតបានហើយយើងក៏មិនអាចជំនួសអ្វីបានក្រៅតែពីព្រះស៊ីយើងមើលអ្វីដែលកើតឡើងជុំវិញយើងសបបញ្ជាក់ថាអ្វីដែលយើងនិយាយគ្នានេះវាពិតអេមែនសសានំកាងព្រះមានវិញ្ញាណមានបលឹងហើយយើងចាំមកដល់អស់ហ្នឹងហើយហោរាក៏បរៀនយើងថាសេចក្តីស្រេកឬក៏សក្តីស្រេកឃ្លានការដង្ហក់ចង់ចំណង់ចង់មានពីរប្រភេទសសានំកាងព្រះមានពីរប្រភេទស៊ីវិញ្ញាណសម្រាប់ប្រឡងសសានំកាងព្រះវិញ្ញាណចង់ធ្វើនេះចង់ធ្វើនោះស៊ីគឺសម្រាប់ចំអែតដល់ប្រឡង
ហើយសាច់ឈាមដែលយើងហៅថា flesh amen see flesh គឺវាចំអែតរាងកាយសរសើរម្កាងព្រះវាបំពេញតម្រូវការរបស់រាងកាយវាបំពេញអា desire របស់រាងកាយរបស់យើងគឺសាច់ឈាមរបស់យើងសរសើរម្កាងព្រះតែវិញ្ញាណគេបំពេញចំអែតសម្រាប់ព្រលឹងនេះជានេះជាសក្តីត្រូវការនៃការស្រេកហើយពីរនឹងសតែត្រូវការការបំពេញព្រោះខ្ញុំដូចប្រាប់ពីដើមហ្នឹងព្រះបានដាក់យើងជាមួយដំរេកសរសើរម្កាងព្រះនៅក្នុងខ្លួនយើងយើងត្រូវការអ្វីយ៉ាងព្រោះវាមានព្រះបានដាក់អាហ្នឹងក្នុងខ្លួនយើងព្រះហោរាក៏និយាយព្រះបានដាក់ caller ដាក់ caller អ្នកទេអ្នកហៅអូខេឬក៏ដាក់ alarm គាត់ថាដាក់ alarm ឬក៏ដាក់ warning ដាក់ការព្រមានដាក់ម៉ោងរោនៅពេលដែលព្រះអង្គប្រកាសយើងព្រះអង្គដាក់ម៉ោងរោស្រាប់តែតន់ព្រះអង្គដាក់ម៉ោងរោព្រះអង្គដាក់ការព្រមានអូខេសរសើរមកកាំងព្រះហើយព្រះអង្គដាក់ចំណងនៅក្នុងហ្នឹងការហៅទីមទីចង់បានសរសើរមកកាំងព្រះអញ្ចឹងហើយនៅពេលដែលរាងកាយយើងត្រូវការអ្វីមួយយ៉ាងអា caller ហ្នឹងឬក៏អាវានឹងផ្ដល់សញ្ញាព្រមានប្រាប់យើង alarm ថាយើងឃ្លានយើងឃ្លានយើងឃ្លានស៊ីវាឃ្លានវាកដៅកាហាយវារោរឿងយើងយើងទៅបំពេញចំអែតតែបើយើងមិនស្ដាប់តាមការព្រមានហ្នឹងស៊ីព្រលឹងយើងនឹងស្លាប់ស៊ីដោយសេចក្តីត្រូវការរបស់សាច់ឈាមយើងដែរវានឹងស្លាប់សរសើរម្កាងព្រះតាដេវីតគាត់យ៉ាងនិយាយថាព្រលឹងទុំគុំដង្ហក់រោគទ្រូងអេមែនដង្ហក់រោគទ្រូង Nothing can substitute God អានេះវិញអាចមកជំនួសព្រះបានទេសរសើរម្កាងព្រះ You alone មានតែព្រះអង្គប៉ុណ្ណោះអេមែន That is satisfy ដែលខ្ញុំពេញចិត្តដែលខ្ញុំស្កប់ដែលខ្ញុំឈួយឆ្ងាញ់អានេះមកជំនួសបានទេឃើញទេកំពីនៅទំនុកអង្ការយ៉ាងមិនចំពោះ42កំពុងតែបង្ហាញថាវាជារឿងធម្មតាដែលព្រលឹងយើងត្រូវការញ៉ាំអេមែនដែលព្រលឹងយើងត្រូវការញ៉ាំវាជារឿងធម្មតាសរសើរមកកາງព្រះយើងពឹងលើព្រះវិញ្ញាណមួយគ្នាស៊ីព្រោះមានការស្រេកពីរប្រភេទវិញ្ញាណគឺវាចិញ្ចឹមព្រលឹងស៊ីសាច់ឈាមគឺវាចិញ្ចឹមរាងកាយយើងយើងដឹងហើយរាងកាយមានអីខ្លះ right រាងកាយមានប៉ះស្ទាបង្អែឥន្ទ្រីទាំង5វាចិញ្ចឹមរាងកាយយើងវាជាអ្វីដែលរាងកាយយើងចង់បានអេមែនស៊ីទៅសាមកាងព្រះដោយពេលយើងឃ្លានបាយមែនអរិយធ្វើឲ្យយើងឃ្លានទេវាជាចំណងរបស់រាងកាយយើងអេមែនដែលសាច់ឈាមយើងត្រូវចំអែតសាច់ឈាមដើម្បីបំពេញសេចក្តីត្រូវការរបស់រាងកាយស៊ីស៊ីហើយដល់ពេលយើងកើតជាថ្មីដល់ពេលយើងកើតជាថ្មីស៊ីដល់ពេលយើងកើតជាថ្មីវិញ្ញាណស៊ីដែលជាវិញ្ញាណកើតជាថ្មីរបស់យើងវានឹងចិញ្ចឹមព្រលឹងយើងស៊ីសរសើរម្កាងព្រះវានឹងចិញ្ចឹមព្រលឹងយើង
េហាលេលូយ៉ាព្រោះឯនេះវាជាច្រកច្រកទៅកាន់ព្រលឹងគឺជាវិញ្ញាណហ្នឹងឯងហើយច្រកទៅកាន់រាងកាយយើងគឺជាសាច់ឈាមជាផ្លូវចូលសរសើរម្កាំងព្រះនេះគឺជាច្បាប់ពីរឬក៏និស័យពីរឬក៏ធម្មជាតិពីរដែលយើងយួរនៅក្នុងខ្លួនយើងSee, the best thing to check your life, see, is to check your desire. របស់ដឿវិធីដែលល្អបំផុតដើម្បីឆែកជីវិតយើងគឺឆែកចំណងរបស់យើង See, ដោយមើលឃើញចំណងយើង you will know your nature. យើងនឹងស្គាល់ពីធម្មជាតិនិស័យរបស់យើងហើយយើងនឹងដឹងថាពីណាសោយរាជនៅក្នុងបាឡាំងនៃចិត្តយើងត្រូវចាំតែវិញ្ញាណព្រះវិស៊ីតែរបស់ម្យ៉ាងគឺជាព្រះបន្ទូលសរសើរម្កាំងព្រះគឺជាព្រះបន្ទូលអេមែនស៊ីម៉ូសេទៅសេកាលដានដំបូងឡាយព្រះបានបង្កើតទេមេឃនិងផែនដីរៃហើយផែនដីក៏នៅតែទេនៅតែទេមែននោះមិនមែនផែនដីនៅតែទេទេបាននិយាយថាផែនដីក៏អត់មានទ្រង់ទ្រាយខូចទ្រង់ទ្រាយ right ពួកកម្ពីថា without form right ខ្មែរយើងបកខុស right ហើយកម្ពីបាននិយាយថា the spirit of the lord ថា spirit of the lord hang over បានហែលពីលើផ្ទៃទឹក amen amen វិញ្ញាណរបស់ព្រះហែលពីលើផ្ទៃទឹកហើយបានកម្ពី mention សារធាតុទឹកមុនគេព្រោះទឹកសំខាន់រាងកាយយើង 80% បង្កើតឡើងដោយទឹកទៅសារនឹងកាងព្រះហើយដាវីតគាត់ជាអ្នកជឿម្នាក់គាត់បានប្រៀបធៀបខ្លួនគាត់ដែលជាកូនព្រះដែលជាអ្នកជឿព្រះដូចជាក្ដានញីមួយដែលស្រេចរោទឹកអញ្ចឹងដែរយើងអាចអត់បាយបានច្រើនថ្ងៃហើយទៅបានឆ្ងាយតែយើងមិនអាចអត់ទឹកឲ្យទៅបានឆ្ងាយបានទេស៊ីសរសើរម្កាំងព្រះព្រោះអីទឹកសំខាន់ណាស់ហើយ nothing can substitute អត់មានអ្វីអាចមកជំនួសទឹកបានទេទៅទៅយើងធ្វើដល់ធ្វើដំណើរអីមែនពេលណាយើងស្រេកទឹកបន្តមកមានគ្រូហ៊ុនកូកាកូឡាគេថា is free coke free coke free មិនប៉ុណ្ណាក៏ដោយវាមិនអាច satisfy ដំរេកដូចយើងស្រេកទឹកទេ you see nothing can substitute អមីបានមកជួបបានទេ see hallelujah មានមនុស្សជាច្រើន substitute the desire ជំនួសអាចំណងចង់នឹងដៃឡាន true ដៃឡានការអប់រំការងារប្រពន្ធកូនប្តីHallelujah. តោវិហាស៊ីចាំយើងបំបែកមើលគ្នាសរសើរនឹងកាងព្រះស៊ីតោរោមមួយគ្នារោមចម្ពោះ7ខ21
រ៉ូមជំពូក7ខ1ឃើញឃើញណោះអេមែនយ៉ាងនោះពលគាត់និយាយខ្ញុំឃើញច្បាប់មួយនេះថាឯខ្ញុំដែលចង់ប្រព្រឹត្តតែសេចក្តីល្អនោះចេះតែមានសេចក្តីអាក្រក់ជាប់នៅនឹងខ្ញុំជានិច Hallelujah ឃើញសេចក្តីល្អនិងសេចក្តីអាក្រក់គឺវាទៅមួយគ្នាឥឡូវទៅពីនិស័យឥឡូវទៅពីធម្មជាតិពីដំរែកព្រៃដំរែកមានពីរប្រភេទសរសើរម្កាងព្រះ right អូបងក៏ប្រែយើងថាដំរែកមានពីរប្រភេទសរសើរម្កាងព្រះសាច់ឈាមមានចំរៀងកាយវិញ្ញាណវាចំបលឹងវិញ្ញាណដែលជាអាហាររបស់បលឹងក៏ពីយើងជឿព្រះវាចង់ឲ្យយើងធ្វើតាមព្រះព្រោះបលឹងនេះវាត្រូវការញ៉ាំដែរមិនអញ្ចឹងទេវានឹងស្លាប់ស៊ីចម្រើចិត្តយើងយើងចង់ធ្វើត្រូវស៊ីស៊ីដូចដូចពេលយើងចង់បំរើព្រះ is always not sometimes always មានអ្វីយ៉ាងតារាក្រោកឡើងដើម្បី upset យើងព្យាយាម proof ថាយើងខុសហើយព្យាយាមបញ្ជាក់ថានឹងមិនមែនជាបំណងមហាតីបបព្រះហើយអរាគាត់ប្រាប់ថាយើងទៅសំដើម្បីដឹងថានឹងជាបំណងរបស់ព្រះឬក៏អត់ see look into the bible គាត់ថាសំឡឹងមកទៅព្រះគម្ពីរ see ទៅបីមានអីក្រោកឡើងប្រឆាំងយើងក៏ដោយគាត់ថា do it anyhow គាត់ថាអាយធ្វើសរសើរម្កាងព្រះ see hallelujah សរសើរម្កាងព្រះ seeសសាមកាំប្រេអញ្ចឹងឯងកុំ move កុំដំណើរខ្លួនយើងដោយ emotion ដោយអារម្មណ៍ស៊ីប៉ុន្តែយើងដំណើរជីវិតយើងដោយការពេញចិត្ត satisfaction នៅក្នុងដំណើររបស់ព្រះយើងដឹងខ្លួនយើងថាយើងឆ្ងាញ់ឬក៏អត់ព្រោះមានពីណាដឹងទេមានតែយើងឯងដឹងថាយើងសក្តីត្រូវការក៏បំងចង់ក្នុងខ្លួនយើងចង់អីគេស៊ីសរសើរម្កាងព្រះឥឡូវយើងយល់ណាវាមាន2ច្បាប់វាមាន2ច្បាប់ឬ2តម្រេចក្នុងខ្លួនយើងដែលព្រះដាក់មកស៊ីមែនអត់យើងមើលនៅពេលដែលព្រះបកាត់អាដាមបេសកកម្មរបស់អាដាមបានគឺចេញទៅបកកបកាត់ឲ្យបានច្រើន right មែនអត់បកកបកាត់ឲ្យបានច្រើនបកកបកាត់យ៉ាងម៉េចបកកបកាត់ដូចជីវិតអាដាមទៅសានកາງព្រះទីប៉ុន្តែនៅពេលដែលក្រោយដល់មនុស្សធ្លាក់ក្នុងអំពើបាបនៅពេលដែលមនុស្សធ្លាក់ក្នុងអំពើបាប what did he say ទៅជំនន់ណូអេជំនាន់កូនណូអេបាននិយាយពីពណ៌នាមនុស្ស not like adam anymore ដូចលែងដូចជាអាដាមទៀតហើយ they are like beast hallelujah god never intend us to produce more beasts ព្រះមិនដែលតាំងចិត្តឲ្យយើងផលិតសត្វដេរីឆានសសានឹងកាំងព្រះដល់ស្អីមនុស្សផក without the spirit of god you are lower than beast សសានឹងកាំងព្រះហើយមនុស្សផកបើអត់មានវិញ្ញាណសត្វយើងក្រោមសត្វទៅទៀតសរសើរម្កាងព្រះយោហរាគាត់និយាយមិនញោមទេ
ស៊ីលោកដល់ព្រះអង្គរកឃើញមនុស្សសុចរិតម្នាក់ដែលជាសាសដតៃអាប់រ៉ាហាំស៊ីហើយព្រះអង្គបានហៅថាអាយស៊ីអាយ through you now I not you anymore I hallelujah grace ព្រះគុណព្រះគុណអស្ចារ្យអាយយើងបាច់ថើយទេអាយអញអីមែន hallelujah ស៊ីអញនឹងផលិតពូជអញតាមរយៈហេងអីមែនអញ្ចឹងឲ្យព្រះសូ repeat the same thing the same principle the original ព្រះសូបាន repeat គោលការណ៍ដដែល go ye therefore and preach the gospel ចូលចេញទៅប្រកាសនឹងល្អដើម្បីផលិតជីវិតដោយព្រះចង់បានទៀត you must be born again ស៊ីវាតដែលផលិតទៀតស៊ីបើតែយ៉ាងដល់ហើយមនុស្សស្រីដែលតំណាងឲ្យវិហារស៊ីវាអត់ចង់ផលិតដូចជាព្រះផលិតវាចង់ផលិតខ្លួនឯងស៊ីព្រោះព្រះព្រះប្រាប់អាដាមថាឲ្យផលិតតាមរយៈព្រះបន្ទូលអេមែនដោយព្រះយេស៊ូវផលិតតាមរយៈព្រះបន្ទូលដែរការចេញពីពូជដែលមិនចាស់ពុករលួយប៉ុន្តែមនុស្សស្រីដដែលទៀតបានផលិតពូជរបស់វាដែលមិនធ្វើតាមព្រះដូចជាអេវ៉ាបានធ្វើអាមែនខ្ញុំចង់ដូចព្រះខ្ញុំចង់ផលិតខ្លួនឯងហើយព្រះមិនចង់ឲ្យយើងផលិតខ្លួនឯងយ៉ាងទេផលិតតាមអ្វីដែលព្រះចង់បានតាមវិធីរបស់ព្រះដែលចាត់ចែងពីព្រះបន្ទូលអេមែនសង្ឃឹមថាបងប្អូនយល់នៅពេលខ្ញុំជាយាមនិយាយស៊ីព្រះបង្កើតជាមួយនឹងបង្កើតយើងត្រឡប់អូនព្រះបង្កើតយើងជាមួយដំរេទៅសាងកាំងព្រះខ្ញុំមិនដែលឃើញឆ្កែព្រៃឬក៏ឆ្កែស្រុកឆ្កែព្រៃយើងខំគ្នាមួយក្តានខ្ញុំមិនដែលឃើញតែយើងអាចឆែកនៅ YouTube មើលទៅសាមកងព្រះស៊ីឆ្កែព្រៃវាយុទ្ធខំកន្លែងនេះມັນគ្រប់ពុកខអរគ្រប់តាគៀអង់គ្លេសថាម៉េចអង់គ្លេសទៅស៊ី flank flank what you call that មកមិនដឹងហៅអីទេខំតាគៀបើខំកកអបានខំតាគៀម៉ាប៉ាມັນគ្រប់ក្តានស៊ីទៅសាមកងព្រះតែក្តានវាខ្លាំងវាលឿនជាងវាក៏វត្តទៅឡាច់ឈាមលហាច់អីមែនឈាមនោះក៏វាខំអានេះនឹងយកស្បែកចេញទៅម្ដុំហ្មងតែពេលដែលខំអញ្ចឹងយើងមើលនិស័យរបស់សត្វធម្មជាតិ God provide it way ដែលព្រះប្រទានឲ្យវា instinct របស់វាឬក៏ sense របស់វាសរសើរម្កាំងព្រះវានឹងរត់ទៅរត់តាប់ព្រោះនៅពេលដែលវាភ័យវាញាប់ញ័រដល់ពេលនោះសម្ពាធឈាមទៅវាឈាមវាឡើងមិនតែខ្ញុំមិនដឹងទេធ្វើឲ្យឈាមនេះវាហូរខ្លាំងມັນឡៃឡៃឡៃស៊ីប៉ុន្តែនៅពេលដែលវាទៅផឹកទឹកវាអាចរងងាប់ឈាមនៅក្នុងឲ្យហូរអញ្ចឹងអេមែនដូចជាខ្ញុំកំពុងតែតានតឹងអេមែនប្រឡងទុំគុំស្រែករោគព្រះអង្គដូចជាក្តានញីស្រែករោគទឹកអញ្ចឹងដែរព្រោះអាដំរែកត្រឹមដំរែកដែលដេវីតស្រែកហើយនឹងដំរែកដែលក្តានស្រែកគឺចន្លោះស្លាប់ហើយនឹងជីវិតហើយរកថា in your desire គាត់ថាបើយើងបានតម្រេចរបស់យើងវានៅចន្លោះស្លាប់នឹងរស់ស
See something will take place នឹងមានរឿងកើតឡើង See បើយើងពិតជាមានចំណងចង់ប្រយ័ត្នបើយើងពិតជាមានដំរេកសសានមកកាំងព្រះហើយបើយើងទៅបកប្រែពាក្យហ្នឹងពាក្យស្រែកកន្លែងហ្នឹងយើងនឹងឃើញអ្នកប្រាជ្ញកម្ពីដសាមកងព្រះនំច្រំអ្នកប្រាជ្ញកម្ពីវិញ្ញាណក្រមមេរៀមវេបស្ទើបាននិយាយថាអឌីសាអដាសើក្រានិងស្រស់សើគាត់ថាគាត់បកប្រែតើពាក្យស្រែកកន្លែងហ្នឹងគឺស្មើនឹងពាក្យថា painful desire See ចំណងដែលយើងចង់បានរហូតដល់ធ្វើឲ្យយើងឈឺចាប់យើងចង់បានមែនទេយើងស្រែកមែនទេរហូតដល់ធ្វើឲ្យយើងឈឺចាប់ព្រោះយើងចង់បានយើងតម្រែកយើងស្រែករហូតធ្វើឲ្យយើងឈឺចាប់សរសើរម្កាំងព្រះអេមែន See អូខេព្រះបានបង្កើតយើងជាមួយនឹងចំណងចង់តម្រែកក្នុងខ្លួនយើង See តទៅមួយគ្នាម៉ាកូចំពោះ16ម៉ាកូ16ខ15 17 18អានតែម្ដងបានណាទៅសាមកាំងព្រះឃើញហ៊ានណោះឃើញយ៉ាងណាមែនពេលមកមើលមួយគ្នាទ្រង់ផ្ដាំគេថាចូលអ្នករាល់គ្នាទៅពេញសពក្នុងលោកីយ៉ាងមូលហើយផ្សាយម្ដងល្អទូទៅដល់គ្រប់មនុស្សទាំងអស់ចុះអ្នកណាដែលជឿហើយទទួលបុណ្យជាមួយទឹកនោះនឹងបានសង្គ្រោះតែអ្នកណាដែលមិនព្រមជឿនោះនឹងត្រូវទោសវិញស៊ីនេះមិនមែនប្រវត្តិនេះជាកម្ពីនេះជាព្រះបន្ទូលខ17ទីសម្គាល់ទាំងនេះនឹងជាប់តាមអស់អ្នកដែលជឿគឺថាគេនឹងដេញអរិយនៅឈ្មោះខ្ញុំហើយនឹងចេះនិយាយភាសាថ្មីហើយនឹងចាប់កាន់ពូបានឬបើគេផឹកអ្វីពុលនោះមិនធ្វើឲ្យអន្តរាយទេហើយគេនឹងដាក់ដៃលើមនុស្សជំងឺឲ្យបានជាផងសរសើរអង្គព្រះនេះគឺជាអ្វីដែលព្រះប្រទានឲ្យសរសើរអង្គព្រះនេះជាអ្វីដែលព្រះចង់ឲ្យយើងស្រេកទៅពីអាហ្នឹងអានេះខ្លាយជាអ្វីដែលយើងចង់ហើយកម្ពីបាននិយាយថាទីសម្គាល់នេះសញ្ញានេះនឹងជាប់តាមដល់អរណាដែលជឿហើយបើយើងអាលនេះគឺអនាគតទីសម្គាល់បែបនេះរៀងបែបនេះនឹងជាប់តាមអរិណាដែលជឿសសានម្កាំងព្រះស៊ីកុំអានខកម្ពីនឹងឲ្យធ្វើឲ្យព្រះខ្លាចជាអ្នកកុហកព្រោះព្រះអត់កុហកទេអីមែនអាលេលូយ៉ាសសានម្កាំងព្រះអីមែនតើមួយគ្នាទៀតអេសេគៀលជំពូក3អេសេគៀលជំពូក3ខ1 2 3 4យ៉ាឃើញប្រសាមកាំងព្រះឃើញមែនទេឃើញមកកំពីបាននិយាយថាទ្រង់ក៏មានមើលបងខ្ញុំកាន់ទ្រង់ក៏មានព្រះបន្ទូលមកខ្ញុំថាកូនមនុស្សអើយព្រៃហោរាព្រះតែចង់ហៅថាកូនមនុស្សស៊ី
ចូលឯងស៊ីរបស់ដែលឯងឃើញនេះគឺស៊ីក្រាំងនេះទៅរួចចូលទៅនិយាយនឹងពូជពងអ៊ីស្រាអែលចូលមុនទៅប្រកាសមុនទៅអធិប្បាយមុនទៅប្រាប់គេហែងទៅស៊ីអើមើលហែងឃើញហែងទៅស៊ីអើមើលហែងលឺហែងទៅស៊ីអើមើលហែងធ្វើទីមិនតល់ស៊ីក្រាំងនេះទៅខពីដូច្នេះខ្ញុំក៏ហាមាត់ឡើងស៊ីហើយត្រង់ធ្វើឲ្យខ្ញុំបរិភពក្រាំងនោះទៅត្រង់បង្គាប់ដល់ខ្ញុំស៊ីត្រង់ក៏ធ្វើឲ្យខ្ញុំបរិភពក្រាំងនោះទៅត្រង់បង្គាប់ដល់ខ្ញុំថាកូនមនុស្សអើយចូលឲ្យពូឯងទទួលចុះហើយឲ្យបានឆ្អែតនៅក្រាំងនេះដែលអញឲ្យដល់ឯងផងឆ្អែតដល់ក្រាំងនេះអត់មានក្រាំងណាទេដែលធ្វើឲ្យយើងឆ្អែតបំពេញចំណងរបស់យើងដែលអញឲ្យដល់ឯងផងនោះខ្ញុំក៏បរិភពទៅឯនៅក្នុងមកខ្ញុំក្រាំងនោះមានរសផ្អែមរសជាតិផ្អែមដូចជាទឹកខ្មុំស៊ីដូចយូហានបានភ្លក់ដែរយូហានដល់ផ្អែមនៅក្នុងមាត់តែលវីនៅក្នុងពោះអីមែនអាលេលូយ៉ា It's the same ក្រាំង For the same Lord Hallelujah ក្រាំងតែមួយព្រះម្ចាស់តែមួយរួចទ្រុមីនពេលបន្ទូរបស់ខ្ញុំតាកូនអើយចូលទៅឯពូជពងអ៊ីស្រាអែលហើយប្រាប់គេតាមពាក្យរបស់អញចុះពេលខ្ញុំអានខអំពីនឹងមហាលើកទឹកចិត្តខ្ញុំស៊ីព្រួយសំតាមអ្នកដែលស្ដាប់វា affect ខ្ញុំមើលខ្ញុំជាមនុស្សស៊ីដល់របៀបគេប្រព្រឹត្តដល់របៀបគេធ្វើខ្លួនគេរបៀបគេ affect វា affect ខ្ញុំព្រោះយើងជាអត្តពលទៅកាន់គ្នាបន្តែនៅពេលដែលអានអ៊ីសាគៀលគឺគាត់បន្តអធិប្បាយបន្តប្រកាសទៅឲ្យមនុស្សជឿមិនជឿក៏ដោយធ្វើតាមមិនធ្វើតាមក៏ដោយមិនអាចបំផ្លាប់ប្រែពេលសកម្មគាត់ទៅចេញទៅប្រកាសនោះទេសរសើរម្កាំងព្រះស៊ីគណៈនៅពេលដែលយើងចូលមករោព្រះកុំចូលមកតាមតយោព្រះគម្ពីរចូលមកតាមកុំចូលមកតាមតយោវិហារចូលមកតាមតយោព្រះគម្ពីរស៊ីយើងនឹងឃើញថាព្រះចង់ឲ្យយើងស៊ីអេមែនពេលយើងស៊ីនៅពេលយើងស៊ីគម្ពីរហ្នឹងស៊ីក្រាំងដូចហ្នឹងស៊ីយើងនឹងខ្លាយជាចំណែកនៃគម្ពីរហើយគម្ពីរមានចំណែកមានផ្នែកនៅក្នុងយើងស៊ីយើងទៅមួយគ្នាស៊ីសរសើរមកកាងព្រះអញ្ចឹងទៅមានមនុស្សគ្រោកឈោឡើងប្រឆាំងយ៉ាងម៉េចក៏ដោយគ្មានអីមករារាំងយើងបានទេយើងដឹងយើងតែមួយជាមួយនឹងព្រះយើងតែមួយជាមួយនឹងគម្ពីរយើងមើលគេមានកម្មវិធីអីនៅគេគេមិនដឹងគេហៅអី100ឆ្នាំទេខ្ញុំមិនដឹងទេព្រោះបើយើងសើចអប្រវត្តិគ្រីស្ទរបស់សាសនាក្នុងស្រុកខ្មែរយើងដឹងថាយើងជាតិបេសកជនយើងជាតិប៉ុទុយហ្គាល់ដែលនាំដំណឹងសាសនាគ្រីស្ទនេះចូលមកក្នុងកម្ពុជាមុនម្លងពេលអបរាំងដាក់អណានិគមសសាមកាំងព្រះស៊ីហើយមើលមានមនុស្សគេនិយាយច្រើនស៊ីមានមនុស្សគេនិយាយច្រើនគេថាមនុស្សកើតចេញពីដីក៏ត្រឡប់ទៅដីវិញនឹងហើយពាក្យនេះបើយើងនិយាយទៅកាន់ពួកប្រពុតគេនឹងនិយាយថាសាធុអាមែនត្រូវ right ស៊ីនឹងត្រឡប់ទៅដីវិញនឹងហើយស៊ីបើយើងសួរគេ
មានអីទៅដែលមិនសល់ទុកស៊ីខ្ញុំមានតែក្តីស្រឡាញ់ទេដែលអាចយកទៅវិញបានស្រឡាញ់អីគេអីគេក្តីស្រឡាញ់អេមែនកំពីប្រាប់យើងមែនថាយើងកាត់ចេញពីដីទៅត្រឡប់ទៅដីវិញអានឹងគឺសំដៅទៅរាងកាយយើងប៉ុន្តែយើងមានតម្រេកមួយទៀតអេមែនមានជីវិតមួយទៀតគឺជាព្រលឹងរបស់យើងមានរាងកាយមួយទៀតដែលរងចាំយើងដោយពលនិយាយហើយព្រះយេស៊ូវថាព្រះអង្គទៅធ្វើទេដើម្បីទទួលរាងកាយយើងដែលមិនចាប់ពុករលួយស៊ីហាឡេលូយ៉ានឹងយើងបណ្ដាំជុំក្រោយដែលព្រះយេស៊ូវនឹងធ្វើឲ្យពួកយើងព្រះយេស៊ូវបានថាអូខេ goodbye shalom peace you just turn back to the dust I go to heaven he never said that hallelujah ព្រះអង្គថាខ្ញុំទៅរៀបចំកន្លែងដើម្បីអ្នករាល់គ្នា in other words now we know our destiny យើងដឹង where we going យើងដឹងថាយើងទៅណា hallelujah នឹងហើយគឺជានិយមន័យនៃជីវិតយើង amen ព្រះសម្ងងព្រះ now I get you the major difference I get you the main difference I get you ចំណុចខុសគ្នារវាងពួកជឿព្រះពុទ្ធសាសនាហើយនឹងយើងដែលជឿព្រះពុទ្ធពួកគេអត់ដឹងថាគេទៅណាតែយើងដឹងថាយើងទៅណាមិនត្រឹមតែដឹងថាយើងទៅណាយើងដឹងថាយើងមកពីណា See we know all the why around us យើងដឹងទាំងអស់ថាហេតុអី See Hallelujah ឃើញគេនឹងជឿគ្រូទូទាយនៅក្នុង social media ជាជាងជឿព្រះបន្ទូលគេទាយប្រហែលដល់2012នឹងមានអានេះ2012មានអានោះ It's nothing happened See Hallelujah ហើយហោរាគាត់និយាយថា See យើងអាចថ្លែងអីក៏បានដែរបើសិនបើទៅទៅវិញបើសិនវាអត់កើតឡើងដល់អ្វីដែលយើងថ្លែងមកពីអរិយបើសិនកាំងព្រះស៊ី Hallelujah ស៊ីដូចព្រះស៊ីព្រះម្ដាយឲ្យពីណាបកស្រាយនេះព្រះជាព្រះបកស្រាយខកំពីដៃធ្វើឲ្យវាកើតឡើងស៊ីដោយព្រះយេថា let there be light ស៊ី let there be light អីគេព្រះបន្ទូលអេមែនយើងមិនចាំបាច់យកទៅផុសយកទៅផុសយកទៅពិពណ៌នាយកទៅវិភាគស៊ីព្រះនឹង proof ព្រះនឹង interpret និងបកស្រាយនឹងធ្វើឲ្យវាកើតឡើងដោយធ្វើវាសម្រាប់ធ្វើវាកើតឡើង and there was light ឃើញនៅពេលដែលមានការឡើងជាពលឺជាការពិតទីបញ្ជាក់ថានឹងជាអ្វីដែលព្រះបាននិយាយអេមែនស៊ីយើងទៅស៊ីព្រះបន្ទូលហ្នឹងមានចំណែកជាមួយនឹងវាស៊ីហាឡេលូយ៉ាយើងមើលគ្រូវានឹងទៅខែណាក៏ដោយពួកគេនឹងអភិបាលដោយសារគេចង់បានសមាជិកហីតើប៉ូលមិនអាចនិយាយអញ្ចឹងប៉ូលនិយាយថាជឿដល់ព្រះនិយាយទៅកាន់ទាហានរ៉ូម៉ាំង
ជឿដល់ព្រះប្រយោជន៍ដើម្បីក្រុមគ្រួសារអ្នកឯងបានសង្គ្រោះដែរអេមែនយើងត្រូវប្រកាន់មារយាទតដែរប្រាប់ដល់មនុស្សម្នារបស់យើងបើយើងត្រឡប់ទៅមើលតាំងពីដើមព្រះមិនដែលចង់បានទាហានស៊ីព្រះចង់បានគ្រួសារស៊ីហាឡេលូយ៉ាព្រះចង់បានគ្រួសារព្រោះពីសម័យថ្មីគេហៅថាឈូចតបិតឈូចមានន័យថាគ្រួសាររបស់ព្រះហាឡេលូយ៉ាឃើញទេតែបើយើងទៅវិហារឥឡូវផ្លូវការស៊ីកាន់តែរៀនកាន់តែផ្លូវការក្បាលពោពេញទៅដោយព័ត៌មានស៊ីក្បាលពោពេញទៅដោយព័ត៌មានពោពេញទៅដោយប្រាជ្ញាតែអត់មានព្រះនៅក្នុងចិត្តស៊ីសរសើរមិនកាន់ព្រះអត់មានព្រះនៅក្នុងចិត្តអង្គុយតិចនៅក្នុងវិហារអត់មានរឿងអីកើតឡើងអីមែនសេចក្តីស្រេកឃ្លានមានដូចជាមានអីជាខ្លះ success ជោគជ័យភាពជោគជ័យក៏ជាស្រេកឃ្លានរបស់មនុស្សដែរស៊ីគេស្រេកយ៉ាងហើយគេខំព្យាយាមដាក់កូននៅកន្លែងណាអាឡោមកឡោសាឡាអាមេរិកកាំងមិនអើកាំងទេស្លាអាស៊ីអឺរ៉ុបមិនដែរស៊ីអលីរើសអាឡោ the best of the best នេះចង់បានតង់ណាខ្ញុំបានតង់អូស្ត្រាលីឬក៏តង់អាមេរិកឬក៏តង់ហ្វីលីពីននេះយកមកតែខ្មែរយីចង់ណាចង់ចំអែតចង់បំពេញទៅសារមកកាំងព្រះដែលគេហៅថា success ដែលគេហៅថាជោគជ័យដាក់សាលាល្អចូលសាលាល្អបានការងារធ្វើល្អហើយហោរាគាត់ថាអ្វីដែលគេធ្វើវាគ្រាន់តែធ្វើឲ្យគេនឹងស្រួលតែមួយផ្លែតអាចធ្វើឲ្យជីវិតគេស្រួលបន្តិចតែមួយផ្លែតទេស៊ីប៉ុន្តែយើងមិនអាចរោភាពជោគជ័យនៅក្នុងសាលានៅក្នុងអីទាំងអស់នោះបានទេស៊ីអីមែនយូស្វេបានប្រាប់យើងចង់ជោគជ័យធ្វើម៉េចយូស្វេចម្ពោះមួយ That's all the answer ស៊ី All the answer សរសើរមកកាំងព្រះចង់ជោគជ័យម៉េចគឺនៅកន្លែងហ្នឹងស៊ី Hallelujah ស៊ីនេះជាបំណងចង់របស់គេ Amen នេះបំណងចង់របស់គេតម្រេចមកគេមនុស្សចង់បានគេតម្រេចទៀតតម្រេចមកទៅគឺការប្រកបគ្នាដែលញ៉ាំតា fellowship មើលប៉ាខ្ញុំគាត់សុខចិត្តឲ្យគេចាំចកាគាត់ចំណាយលុយសុខចិត្តគាត់មកមកអំពេញមកជួបកូនមកប្រកបគ្នាខ្ញុំមិនខ្វល់ថាគ្រួសារធំគ្រួសារតូចអីតែចង់ជួបគ្នាវាមានអាឡាមវាមាន caller វាមាន warning amen something វាមានអ្វីមួយយ៉ាងដែលហៅថាចង់ប្រកបគ្នាចង់ប្រកបគ្នាចង់ជួបជុំគ្នា amen វាជាតម្រេកស្រេកឃ្លានរបស់មនុស្សទៅសារមកខាងព្រះស៊ីតែចង់ប្រកបគ្នាចង់រួមគ្នាយើងមើល the departure
of Jesus journey on earth យើងមើលស៊ីនៅស្ថានីយ៍ចេញដំណើរដែលព្រះអង្គនឹងទៅវិញព្រះអង្គនិយាយតែពាក្យមួយដែលសំខាន់ខ្ញុំទៅរៀបចំកន្លែងទុកឲ្យអ្នករាល់គ្នាប្រយោជន៍ដើម្បីអ្នករាល់គ្នាបានទៅកន្លែងដែលខ្ញុំទៅដែរ Amen Again on fellowship they all the sacrifice គ្រប់តែការលះបង់ទាំងអស់ all the ministry all everything all ទាំងការស្លាប់ការរស់ឡើងវិញគឺដើម្បីប្រកបគ្នាជាង6000ឆ្នាំឥឡូវ6000បាន2023 6023ឆ្នាំព្រះខំធ្វើសពយ៉ាងដើម្បីស្ដារការប្រកបគ្នាជាកូនជាឪឡើងវិញទស្សនៈម្កាងព្រះព្រោះការប្រកបគ្នាត្រូវបានផ្ដាច់តាំងពីនៅក្នុងសួតច្បាយដែរអេមែនគ្នាប្រកបគ្នាសំខាន់ណាស់ស៊ីមនុស្សយើងស្រែកគ្នាមិនមែនស្រែកចង់ទៅកន្លែងណាដែលគេហៅថា common they looking and searching for common ground ពួកគេសម្លឹងមើលហើយរកមើលកន្លែងណាដែល common ground ព្រោះឯកន្លែងដូចគ្នាទីធ្លាដូចគ្នាទៅធ្វើឲ្យគេប្រកបគ្នាបាននេះ Amen យើងមិនដែលឃើញមនុស្សអត់ចេះផឹកនឹងមនុស្សផឹកអង្គុយមួយគ្នាយូរទេអីមែនតែគង់តែមានអាមួយនឹងទៅអាមួយនឹងនៅវាតែមានអ្វីដែលដូចគ្នាអីមែនស៊ីនេះគឺជាតម្រែកស្រែកក្នុងមនុស្សយើងស៊ីប្រសាមកអង្គព្រះយើងដឹងហើយយើងរស់ក្នុងយុគសម័យដែលត្រូវបានកែបន្លំត្រូវបានកែទៅជាខុសផ្លាស់ប្រែខ្ញុំរត់ថាបកមិនដែលពាក្យអង់គ្លេសវាថា pervert perversion អូខេពាក្យនឹងកែបន្លំអារេវាកែបន្លំសពបែបយ៉ាងអីគេនេះយុគសម័យកែបន្លំ perverted age perverted world សពបែបយ៉ាងបើកំហរាគេពេញតានេះគឺសួនច្បាយដែនរបស់សាតាំងអាមែន right នេះសួនច្បាយដែនរបស់សាតាំងព្រះតាវាត្រូវបានបន្លំគ្រប់ទាំង influence គ្រប់ទាំងសក្តានុពលគ្រប់ទាំងតម្រេកត្រូវបានផ្លាស់ប្រែទាំងអស់អរិយបានផ្លាស់ប្ដូរតម្រេកនឹងអញ្ចឹងឯងតើមនុស្សស្រេកតើលើអ្វីដែលខុសពួកគេគឺថាអាដើម្បីចំអែតតម្រេកនឹងនៅក្នុងសាសនាក្នុងវត្តអារាមនៅក្នុងការសែនព្រេនក្នុងការស៊ីផឹកជក់អេមែននៅក្នុងនេះនៅក្នុងនោះឃើញទេវាត្រូវបានបន្លំកែប្រែហើយយើងមានមនុស្សប្រងវិញ be careful ព្រោះ sometimes even the guitar become ចំណងចង់របស់យើង sometimes you love the guitar more than you loving the word hallelujah យើងស្រឡាញ់ guitar យើងស្រឡាញ់ព្រះមន្ទូលយើងស្រឡាញ់ឡានយើងស្រឡាញ់ព្រះមន្ទូលមុនខ្ញុំចូលមកខ្ញុំឃើញម៉ូតូដូរតែមតែប៉ុន្មានក្នុងនេះតែបាទ2000ប៉ុន្មាន yeah you see hallelujah see អត់មានអីខុសទេតែចង់ប្រាប់ថាកុំយល់អាទាំងអស់នឹងមានដឹកយើងព្រោះយើងនៅក្នុងយុគសម័យដែលកែបន្លំស៊ីនេះសរសើរមកកងព្រះស៊ីដេវីគាត់និយាយថាបលឹងគាត់ស្រែករកព្រះដ៏រស់ដូចជាក្តានញីស្រែករកទឹកដ៏រស់ដែរអេមែនស៊ី
សសាមកងព្រះគ្មានអីមកអាចជំនួសទឹកនឹងបានទេអញ្ចឹងឲ្យគុំជំនួសដំរីយ៉ាងដល់អានេះគេថាស៊ីគេថាបបាក់ចិត្តពេក stress ពេកអូយ stress ពេក weekend អញ្ចឹងទៅមកតយពីតយទៅស៊ីមិនមែន relieve stress ទេ more stressកាន់តែ stress លើដើមអេមែនអាលេលូយ៉ាបសាមកងព្រះពៃវិធីមួយគាត់ដើម្បីបំបត្តិអាទាំងអស់នឹងនៅក្នុងជីវិតយើងគឺយើងត្រូវការព្រះយើងត្រូវការទ្រង់មានតែព្រះទ្រង់មួយអង្គប៉ុណ្ណោះអេមែនដែលយើងពេញចិត្តដែលយើងស្គប់ហើយតម្រែងមួយទៀតតម្រែងមួយទៀតអីគេខ្ញុំមិនដឹងហើយបងប្អូនគាត់មកនេះសំភោះស្រស់ស្អាតសស្អាតស្អាតខ្ញុំចង់ដាក់អសចរសម្រស់ស្អាតនេះដល់មនុស្សໃສ See សាងកងព្រះឃើញទេការពីដើមដំបូងឡើយហរ៉ាក៏បាននិយាយថាវាជារឿងធម្មតាវាជារឿងធម្មតាវាជារឿងត្រឹមត្រូវដែលមនុស្សស្រីគាត់ចង់ស្អាតបើមនុស្សស្រីអត់ចង់ស្អាត is something wrong វាប្រៃព្រះបង្កើតគាត់អញ្ចឹងព្រះបង្កើតគាត់ឲ្យចង់ស្អាតចង់តុបតែងខ្លួនស៊ីមនុស្សរបស់មនុស្សស្រីឲ្យមានអីសុខចិត្តដូចបានរូបថ្មីអញ្ចឹងចុះទេស៊ី hallelujah ស៊ីស្លៀកពាក់ស្អាត hallelujah នឹងជាអ្វីដែលគាត់ចង់ទៅជាប៉ុន្តែយើងត្រូវចាំថាយើងត្រូវចាំថាធម្មតាភាពស្អាតក៏អរិយវាបន្លំវាកែដែរវាប្រវើទៅជាស្អាតរបស់វាស៊ីយើងដឹងមិនតែស្អាតបែបព្រះយ៉ាងម៉េចស៊ីទៅសាមកងព្រះយើងទៅមួយគ្នាទៅទីម៉ូថេខ្សែទី1ទីម៉ូថេខ្សែទី1ចំពុក2ខ9នេះបានមនុស្សស្រីចង់ស្អាតខ្ញុំធ្វើហ្មងខ្ញុំនេះវាចង់ស្អាតហើយខ្ញុំធ្វើហ្មងនេះចម្លើយដល់កន្លែងនេះអូខេយ៉ាងណាហ្នឹងយ៉ាងណាបងមុននេះគុំនិយាយថាចង់អត់ស្អាតណាព្រោះខ្ញុំមិនដឹងខ្ញុំមិនដឹងណាព្រោះប្រពន្ធខ្ញុំគាត់ចង់ស្អាតទេទីស្អាតមិនកាងព្រះអានឹងគឺជាអ្វីដែលព្រះបង្កើតមកអញ្ចឹងទីម៉ូថេខ្សែទី1ខ្ញុំពីខ9ឃើញអត់ហ៊ានមកឯណោខ9ខ10ឃើញណោះមើលបងនំកាន់ឯពួកស្រីស្រីនោះខ្ញុំក៏ចង់ឲ្យគេតែងខ្លួនតាមបែបគួរសម Now this is what God called beautiful okay នេះអ្វីដែលព្រះ call ហៅថា beautiful គឺអញ្ចឹងនោះខ្ញុំចង់ឲ្យគេតែងខ្លួនតាមបែបគួរសមគួរឲ្យចេះអៀនខ្លួនហើយនឹងប្រមាណខ្លួនដឹងប្រមាណខ្លួនមិនមែនជាអ្នកតែងខ្លួនដោយក្រងសក់ឬពាក់មាសកែវមុខក្តារឬសំលៀកបំពាក់យ៉ាងខ្លៃពេកនោះឡើយតែឲ្យសំណំនឹងពួកស្ត្រីដែលរាប់ខ្លួនជាអ្នកកោតខ្លាចដល់ព្រះគឺដែលការប្រព្រឹត្តល្អវិញស៊ីសំណំលាក់ខ្លួនបិទចិត្តអេមែនហាលេលូយ៉ាដល់សាមកាងព្រះក៏តែបច្ចុប្បន្នសូម្បីអ៊ីតស៊ីអ៊ីតវាមហាយើង feel guilty យើងមានអារម្មណ៍ខុសអានកំពីនៅក្នុងហាងកាហ្វេ
I don't know to me មកខ្ញុំសម្រាប់ខ្ញុំខ្ញុំ is too much វាពេកព្រោះមនុស្សស្រីនឹងមនុស្សស្រីស្រាដើរកាត់មុខយើងពេញតែហ្នឹងវាហួសហេតុយើងមិនចង់មើលតែគេដើរកាត់យើងទោះសារមិនកាងព្រះឃើញទេអញ្ចឹងអានេះវាជារឿងមួយទោះសារមិនកាងព្រះបបានេះអ្វីដែលព្រះចង់ឲ្យមនុស្សស្រីស្អាតឲ្យធ្វើតាមហ្នឹងបើយើងចង់ស្អាតធ្វើតាមអាកន្លែងនេះអេមែនយើងមើលទៅមើលមេយៀតរបស់រេបេកាមុនរេបេកាជីឡូអូទៅជាមួយនឹងទៅជាមួយនឹងអ៊ីលីសើរដែលមុនទៅជួបអ៊ីសាស៊ីកំពីបាននិយាយថារេបេកាបានបិទបាំងមុខដោយស្បៃអេមែនមែនបងស៊ីចង់អងបៃស៊ីចង់អងបៃផោភូបាវអេមែនសាមកងព្រះស៊ីគ្រេបតែអរិយមិនផវើតអរិយវាកែបន្លំមនុស្សយើងឥឡូវនឹងសេរីកញ្ចក់បើគេជីឡានអព្រូគេនឹងស៊ីគេនឹងផាត់ឡើងវិញឬក៏ make sure ថា everything គឺស្អាតអេមែនត្រូវថែមយ៉ាងម៉េចស៊ីយើងយកមកដឹងក្នុងកបោមនុស្សស្រីទីយើងថាបិចនោះមិនបិចទេយើងថាលុយនោះមិនលុយទេបើយើងខ្លាចទៅហើយយ៉ាទីយើងឃើញទាំងអស់អាទាំងអស់ហ្នឹងទីព្រះចង់ឲ្យយើងស្អាតបែបព្រះដែលព្រះចង់បានអេមែនមិនស្អាតបែបលោកីយ៍តើនេះជាតម្រេចស្រេចមួយដែរដែលមនុស្សយើងត្រូវការតើយើងខ្វះទឹកម្បានដូចជាក្តាន់នឹងខ្វះទឹកម្បានដែរស៊ីយើងមិនអាចទៅឆ្ងាយទៅយូរដល់ឲ្យមានទឹកយើងនឹងខ្សោះងាប់រីងរៃហួតហែងស្អិតមាត់ហើយហ៊ីវណាបែរស្អីបរៃហេតុហ្នឹងក៏បរៃស៊ីទៅតងកាន់ណាស៊ីเหมือนกับណាំបខំនេះកាន់ស៊ីของพระคัมภีร์โมเสสเขียนมาบอกว่าวิญญาณของพระเจ้าได้ย่างถึงน้ำนั้นอาเมนสิภาษามันกลางประเทศยังไงนี่เกี่ยวไปแต่ยังเถ้าก้ายังมีน้ำเร็จไม่เทียดตื้อยังอาตาอมนอหรอกระไดศกยังจ้องบ้านนี่จิกระไดศกเป็นอาพระก็จ้องบ้านในขณะจมูกกระไดศกดอยจ้องบ้านโกนในขณะจมูกกระไดศกดอยก้าណាចំនួនក្តីសោកដោយបានប្តីបានប្រពន្ធបានការងារដូរកន្លែងនៅបានប្រាក់ខែខ្ពស់មានឡានអញ្ចឹងទៅ You see គេដូរក្តីសោកហ្នឹងប៉ុន្តែអត់មានពីណាមកធ្វើឲ្យយើងមានក្តីសោកបានទេបើយើងអត់ជួបហើយអត់មានព្រះព្រៃកន្លែងហ្នឹងគឺមានតែព្រះទៅបំពេញឲ្យយើងមានក្តីសោកបានទៅយើងស្កប់ស្កល់បានฮาเลลูยาតសាមកងព្រះគឺមានតែព្រះអូខេអ្នកខ្លះជំនួសក្តីសុខដោយតំណែងហេតសាមកងព្រះដោយមនុស្សខ្លះកាន់តរវល់ព្រោះគេមានអារម្មណ៍ថាគេកាន់តត្រូវហេតសាមកងព្រះហេមានប្រយោជន៍អីក
ំពីថា accept the Lord build the house. See, you eat the bread of sorrow, wake up early. And I would see យើងអាចយើងមាន effort យើងរាប់លានតោនយើងដាក់សក្តិព្យាយាមប៉ុណ្ណាក៏ដោយតែ one thing you need to know រឿងមួយយើងត្រូវដឹង accept the Lord build the house. យើងត្រូវប្រកាសប្រជាបើពេលមិនសង់ទេវាអត់ប្រយោជន៍ everything will be in vain. សពឯងយ៉ាង see now alone I get baby លាស្លាប់ហ៎អកេពេលវេលាស្លាប់ដូចមនុស្សក៏មនុស្សស្លាប់ស៊ីគឺជាពេលវេលាដែលមនុស្សរៀនឡាយតាស៊ីអ៊ីនវេនអត់ប្រយោជន៍ស៊ីហាលេលូយ៉ាស៊ីពេលយើងឈឺស៊ីអីក៏អត់សំខាន់ដែរអត់សំខាន់ប៉ុន្តែយើងចង់ជានឹងទេស៊ីសរសើរមកកាងព្រះស៊ីហាលេលូយ៉ាយើងអីគុំជំនួសក្តីសោកដោយអីចំនួនក្តីសោកដោយព្រះព្រះបន្ទូលដោយក្រាំងដល់តូចនឹងស៊ីដោយអ៊ីសគីលស៊ីស៊ីដោយយ៉ូហានស៊ីទៅសារមកកាងព្រះស៊ីស៊ីឬក៏យើងហៅខ្ញុំមិនដឹងថាហៅម៉េចបើខ្ញុំអត់ខុសទេស្រែកបែបជាព្រះជាម្ចាស់ស្រែកនៅអ្វីដែលបរិសុទ្ធគឺ nobody is holy មានតែព្រះមកអង្គបំណងដែលបរិសុទ្ធSee? Amen. មនុស្សគេហៅថាវត្តអារាមកន្លែងបរិសុទ្ធ No. See? ព្រះបរិសុទ្ធ។ណាប់ពេលយើងឃើញ See? ព្រះបង្កើតយើងដាក់យើងជាមួយនឹង a holy first. អាការស្រេចបរិសុទ្ធហ្នឹង See? ដោយអេសាយគាត់មានអានឹងក្នុងខ្លួនគាត់ដោយពេត្រុសគាត់មានអានឹងក្នុងខ្លួនគាត់ See?ហើយថ្ងៃណាមួយព្រះព្រះចាក់បំពេញនឹងបំណងចង់របស់គាត់ស៊ីគាត់មានតែព្រះជាអ្នក fulfill ចំណងបើយើងចង់ពីទ្រង់តែបើយើងអត់ចង់ពីទ្រង់អរិយនឹងកលោកយើងឲ្យយើងចង់តាមវាហើយយើងចង់អរិយគឺចង់មិនចេះចប់ចង់ជាមួយនឹង condemning ជាប់ដូចពោលនិយាយដូចកលទោសយើងយើងមិនមានឆ្ងល់មានរឿងយុច្រើនដែលយើងដឹងថាយើងធ្វើនៅតែមានក្តីសុខនៅមិនមានក្តីយើងនៅតែធ្វើអីមែនស៊ីហើយនេះឌីសាំងស៊ីដូចខ្ញុំយើងអាននឹងហើយមៀហើយនៅយ៉ាងងាមអានមួយនេះអូខេយ៉ាងងាមមកអានទៅនេះស៊ីនេះលះតុផាយ៉ាងហើយចង់ងាមងាមនេះនេះស៊ីអូមែនងាមគឺខោងាមបើមិនស្អាតដូចគេស្អាតឥឡូវនេះទេអស់សំកាងព្រះស៊ីហាលេលូយ៉ាស៊ីយើងត្រូវការព្រះវិញ្ញាណបរិសុទ្ធជាកាយយើងស៊ីជាកាយយើងជាមគ្គទេសនាំយើងបើយើងមើលអីខុសសម្លឹងអីខុសបដោតអីខុសស៊ីត្រូវប្រយ័ត្ននេះជាអ្វីដែលព្រះចង់បានចង់ឲ្យយើងស្អាតស្អាតបែបអញ្ចឹងហាលេលូយ៉ាឃើញទេអារិយពីបំផ្លាំប្រែការបង្កើតដើមនៃការស្រេចនឹងស្រីវាកែបន្លំការស្រេចដើមរបស់ព្រះស៊ីມັນពៀនតែងហើយហ៊ីវសិងទីពីពីស៊ីហាលេលូយ៉ាហ៊ីវឡៅហ៊ីវមួយយិង
See? Hiu la, hiu ngon. See? Hiu na ta. Amen. សសាមកាំងព្រះឃ្លានរបស់ដល់ហ្នឹងអត់មានបេណាសេរីស្វាយយើងបានទេ Let's say ដូចយើងទិញម៉ូតូថ្មីពេលឡាយយើងរំភើបទៅមួយផ្លែតអីមែនយើងទៅណាអស់ហើយគាត់ឯងមានតែព្រះទៅអាចបំពេញឲ្យក្តីសុខយើងបានមានតែព្រះទេដែលអាចធ្វើឲ្យយើងរីករាយនៅអ្វីដែលយើងមានអីមែន See សសាមកាំងព្រះអត់មានអីមកជំនួសបានទេហើយអស់ធ្វើមើលខ្ញុំដកស្រង់ជីវិតរហរាគាត់និយាយចាំអពតមក665គាត់និយាយទីតូននឹងស្រេកឃ្លានដូចគ្នាគាត់ថាប្រសិនបើយើងស្រេកឃ្លានចង់បានព្រះដោយដេវីតស្រេកអំពីវនីរោមានតែរឿងមួយដើម្បីបំពេញចិត្តបំពេញអាចំអែតហ្នឹងជួព្រះហីបើយើងឃ្លានព្រះវិធីមួយគាត់គឺទៅជួបទ្រង់Amen. To meet him. See? សសាមកាំងព្រះហើយ him ព្រះអង្គគឺមានតែមួយសព្ពនាម See? បុរិស័កកម្មបត្តិគឺឯកវចនៈតែម្ដងគឺមួយព្រាវហៅឡាយយ៉ាផោព្រាវផោព្រះនោះយ៉ាផោគូໃຫយគូខាងសាយគូខាងខួរ If I only ask him, you know.And he's very good at family. Who is good at family? Hallelujah. គាត់ប្រកែកជំនាញខាងគ្រួសារ He has a balanced family. Hallelujah. ព្រះមិនដែលយើងមាន balance ឲ្យ believe. អមីបិណាមាន balance នៅលោកនេះមានតែព្រះ Hallelujah. សសាមកាំងព្រះ See? អីគេ But សាមកាំងព្រះឃើញទេព្រះម្ដាយយើងតរោសមតុល្យភាពសមតុល្យភាពបែបគឺណាំធៀងសិនណាចាំតែសមតុល្យភាពហីសមតុល្យភាពយើងដឹងមិនថាវាសមតុល្យភាពស៊ីពួកឯងសមតុល្យភាពសងខាងDecide it might be permissive will. I'm not understand. And decide it might be your will, your personal will. See? ព្រះសាមកាំងព្រះហើយព្រះជាកដាលយើងរើសយកពីណាយើងមិនអាចផ្អៀងទៅណោះបានទេទៅរើសយកតែមួយ See? ព្រះ See? យើងថាព្រះអនុត្តយោណាព្រះអនុត្តយោណាហេតម្លាក់ពីចុះទៅ Amen. See?You thought it's a curse. This is not curse. See? It meant that which is great intervene. Which is God's own drag come out of the bread. That means you're going to get up to the road. Bread, I'm not going to get up to the road. Amen. To the road, I'm not going to get up to the road. That's why I'm going to get up to the road. That's why I'm going to get up to the road. I'm going to get up to the road. I'm going to get up to the road.ព្រះគម្ពីរគឺមិនឡែកបន្លំទេប្រាប់ច្បាស់ណាសសាមកាំងព្រះអេមែនតោះទៅមួយគ្នាអត់យូរទេបងប្អូនថ្ងៃហ្នឹងអូខេយូហានជំពូក1
មែនអត់អូខេមែនអូខេយ៉ូហានជំពូក1ខ1ឃើញយើងដឹងបាត់ខ្ញុំចង់ឲ្យបងប្អូនបើកមើលគ្នាអូខេជំពូកខ1កំពីបាននិយាយថាការដើមដំបូងនេះព្រះបន្ទូលដោយបងប្អូនយើងមាន Q&A សិក្សាព្រះគម្ពីរមួយបងប្អូនឡាវយើងមានមហាគួរឲ្យចាប់អារម្មណ៍ so interesting គេមានសំណួរចម្លើយបងប្អូនតាយ៉ាងសួរទៅតោងជាមួយនឹងការស្លៀកពាក់គាត់ថាអីគេដែលស្តង់ដាដែលព្រះចង់បានឲ្យយើងត្រូវស្លៀកពាក់ហ្មេចហើយយើងឃើញថាតាំងពីអើងអើយមកមនុស្សស្រីស្លៀកខោឲ្យយើងពួកយើងតាំងពីមុនយូរឡុងណាស់មកហើយហើយយើងថាមុនអាយូរឡុងណាស់ទៅហើយមុនអាកាលពីព្រេងនាយមុនបូរេប្រវត្តិនឹងគឺព្រះអីមែនអញ្ចឹងកុំធ្វើតាមបូរេប្រវត្តិបូរេមិនថាមុនអីមែនព្រះតាមមុនកាលដើមដំបូងឡើយមានបរិបវត្តកាលមុនឡើយមានអាណាចេនឡាមានចេនឡាដីគោកទឹកលិចមកមានកាលដើមដំបូងមានព្រះបន្ទូលអេមែនពេលមកទូអង្គនៅជាមួយនឹងព្រះបន្ទូលនោះឯងគឺជាព្រះស៊ីអូខេថាយើងអត់ catch អត់បាន If you're thirsting for God there is only one thing to satisfy it that's to meet God to meet himAnd if you're thirsting for God, that's the only way you can meet Him. Is to do that. Thôi anh chăng, mẹ nhôm thì hot á, còn gì vậy? And you, hay dân đang tăng, Him cứ the word. Him cứ bệnh bản tool. Đôi bằng vốn, lão, brother, lão còn gì tha? Nhôm tớp tớ đăng. Nhôm tớp tớ đăng thả bệnh, nó không bệnh bản tool. Dạy Amen, nhôm như vậy. See?ព្រះនៅក្នុងព្រះបន្ទូលបើព្រះនៅក្នុងវិហារ why he knocking I mean he's not in the in បងនោះខែអេមែនស៊ីព្រះសួរថាជាមកខ្ញុំមានឮសំឡេងខ្ញុំអេមែនមែនបងហើយព្រះអង្គមានប្រខាំកាលដល់ដំបូងព្រះបន្ទូលព្រះបន្ទូលគង់នៅជាមួយនឹងព្រះព្រះបន្ទូលនោះឯងគឺជាព្រះស៊ីឆែកចំណងរបស់យើងទីឆែកចំណងរបស់យើងទោះសារមិនកាងព្រះឆែកចំណងរបស់យើងពេលនេះបាក់ហត់ហើយគាត់និយាយថា then there can be no satisfaction when I mean ការពេញចិត្តអ្វីទាំងអស់ until this word which is god រហូតតែព្រះបន្ទូលមួយនេះដែលជាព្រះ becomes alive in you មានវារស់នៅក្នុងយើង then you see god himself fulfilling the promises that he made in the bible ដែលព្រះអង្គបានធ្វើនៅក្នុង bibleទោះសារមិនកាងព្រះស៊ីយើងវាអត់ពេញចិត្តជាដាច់ខាតតតពាកនឹងវារស់នៅក្នុងយើង right គាត់តពាកនឹងវារស់នៅក្នុងយើងស៊ី That's why យើងត្រូវតដឹង the basic fundamental យើងត្រូវស្គាល់អ្វីដែលគ្រឹះ What is the basic what is the fundamental when we come to church One thing you must know worship him in spirit and in truthit need to in order to see in order to have the full in mean see ដើម្បីមានការ worship ដែលធំធៅ to in spirit and in truth you can enjoy emotional by the spirit and without the truth ហើយព្រះយេស៊ូវគឺជាការប៉ិននឹងហើយមានមនុស្សជាច្រើនមានអំណរដោយសារវិញ្ញាណតែអត់មានការប៉ិនដែលជាព្រះយេស៊ូវដែលជាព្រះបន្ទូល see
អេមែនហាលេលូយ៉ាពួកឲ្យវារស់នៅក្នុងយើងបើខ្ញុំចាំអត់ខុសស៊ីទីម៉ូថេខ្សែទី1ចំពុក3ខ្ញុំចាំឲ្យចំពុក3 something ខ5កំពីបាននិយាយថានិយាយថាម៉េចមានតម្រងជាអ្នកគ្រប់ប្រតិបត្តិ having a form of godliness having a form of godliness មានតម្រងជាអ្នកគ្រប់គ្រងប្រតិបត្តិដល់ព្រះ but deny the power thereof បដិសេធអំណាចនៅក្នុងព្រះបន្ទូល deny the authority of the word បដិសេធចរាចរអញ្ញាធម៌អំណាចរបស់ព្រះបន្ទូលក៏ទេពេលទីចេញពីអេស៊ីបមកអូ hallelujah ខ្ញុំសូមតាំងទ្រង់ឡើងទីព្រះគ្រីយើងអភិសេកទ្រង់ we enthrone you amen hallelujah hallelujah I believe the message come out of her my people I'm the one see come out of her hey you ទៅខ្លួនឯង having a form ខ្លាយយកអានឹងទៅជា form and deny បដិសេធព្រះបន្ទូលហើយព្រះបន្ទូលវាមកបំណងយកយើងទៅណាเข้าใจยังปะได้ใส่ไอ้เก้ power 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 คือจิตสมรรถภาพเอายังทั่วตาม the ability to obey the ability to obey the word ไอ้เก้สมัยยังคือจิตสมัยដែលមនុស្សអត់មានសមត្ថភាពធ្វើឲ្យមនុស្សមន្ទូនឹងរស់នៅក្នុងគេ they can have 100 ថ្ងៃ 1000 ថ្ងៃក៏មិនអីដែរតែអត់មានអាហ្នឹង amen you seeបន្ទាប់មកគេនឹង enjoy see គេនឹង enjoy see this man's speech that man's speech ទៅសាមកងព្រះព្រោះគេអត់មានព្រះអេពីសូតចម្ពោះ2ខ9បាននិយាយថាបាននិយាយថាម៉េចអឺនិយាយថាយើងបានសង្គ្រោះយើងបានសង្គ្រោះដោយសារព្រះគុណតាមរយៈសេចក្តីជំនឿ We are saved by grace did all through faith Amen hallelujah through faith See យ៉ាងមិនឃើញយើងឃើញយ៉ាងពីពុកដាក់ See sinner saved by grace See Hallelujah See put all Hallelujah Hey you know all things work together for good read all កំពីបាននិយាយថាគ្រប់ការទាំងអស់កើតឡើងសម្រាប់សេចក្តីល្អដល់អស់អ្នកណាដែលស្រឡាញ់ព្រះអេមែនពួកណៃទីហាក់ទៅចោល see អេមែនឃើញនេះខិតមកតអូខេមកខ្ញុំចង់អាយបងប្អូនដឹងកម្រិតមួយនេះកន្លែងអេពីសូតចំពោះ9យើងមិនបានសង្គ្រោះរសាព្រះគុណតាមរយៈសេចក្តីជំនឿ It's not of yourself but it's meant you that is the gift of God មានតែជាអ្វីដែលព្រះប្រទានមកឲ្យយើងអាចជឿហ្នឹងជាព្រះប្រទានមកឲ្យយើង In other word សេចក្តីជំនឿដែលយើងមានដែលយើងបាច់ if you really say by grace then you will have the ability to obey Hallelujah ទៅសាមកាំងព្រះព្រៃវាមានសមត្ថភាពឲ្យយើងធ្វើតាម Amen
ស៊ីហើយម៉ូសេនាំក្រឹតវិន័យនឹងសេចក្តីស្លាប់ព្រះយេស៊ូវនាំព្រះគុណអេមែននឹងសេចក្តីពិតអាមែននាំព្រះគុណនឹងសេចក្តីពិតស៊ីហាឡេលូយ៉ាប្រសើរមកកាងព្រះស៊ីឃើញទេវាមិនមែនតែប៉ុណ្ណឹងទេអញ្ចឹងឯងណៅយើងដឹងអំពី you know the bible យើងដឹងឲ្យ let's think let's ចុំគិតជាមួយគ្នានៅម៉ាកូចំពុក16 don't need to go there just listen ស្ដាប់ម៉ាកូចំពុក16ខ16បើយើងចាំអត់ខុស amen see បានយ៉ាងម៉េចឲ្យយើងចេញទៅប្រកាសដំណឹងល្អនេះជាពេលខ្ញុំប្រាប់ទៅខ្ញុំទៅឡាវប្រាប់មុនចេញទៅប្រកាសដំណឹងល្អចេញទៅប្រកាសដំណឹងល្អក៏ពីមកណា go and teach go and preach see because ពេលយើង preach it got to come with power amen hallelujah វាត្រូវតែមកជាមួយអំណាចជាមួយនឹងការលេចឡើងជាមួយនឹងសមត្ថភាពដែលធ្វើតាមមានសមត្ថភាពឲ្យគេធ្វើតាមប្រកាសទៅផ្ដល់កម្លាំងឲ្យគេទៅសាមកាងព្រះផ្ដល់កម្លាំងឲ្យគេឃើញទេវិធីតែមួយគត់ស៊ីដែលធ្វើឲ្យយើងមានក្តីសុខគឺយើងទទួលស៊ីព្រះបន្ទូលនឹងឲ្យព្រះបន្ទូលនៅក្នុងយើងមើលសម្លឹងមើលតាមរយៈព្រះបន្ទូលតាមរយៈព្រះបន្ទូលទាំងអស់ហេរើសយកព្រះបន្ទូលកុំព្យាយាម balance អ្វីទាំងអស់ we cannot យើងមិនអាច balance បានទេព្រះឲ្យយើងជឿនឹងអ៊ីមសុំបែបយ៉ាងនឹងអូខេជឿជីសរសើរកម្មព្រះអូខេទៅមួយគ្នាតោះនិយាយចប់ហើយបើតមកថាយអីមែនអូ sorry ចាំផ្លែបងប្អូនបើទៅយូហានចំពុក17ແລະនៅនឹងមាននឹងអត់មានអញ្ចឹងអូខេមានតាអូខេយ៉ាហៀសុំតោះយូហានចំពុក17ខ3មុនឃើញមែនទេអូខេមកមើលមកគ្នានេះជាជីវិតដ៏អកលជានិចគឺឲ្យគេបានស្គាល់ដល់ទ្រង់ដល់ជាព្រះពិតតែមួយនឹងព្រះយេស៊ូវគ្រីស្ទដែលទ្រង់បានចាត់ហើយមកផងជីវិតគឺឲ្យគេស្គាល់ទ្រង់អញ្ចឹងឯងស្គាល់ទ្រង់គឺជាជីវិតអេមែនស្គាល់ទ្រង់គឺជាជីវិតស្គាល់ទ្រង់គឺជាជីវិតបំពេញតម្រេកយើងមិនឲ្យស្លាប់ទៅសាមកាងព្រះស្គាល់ទ្រង់គឺជាជីវិតអូខេហើយទ្រង់គឺជាព្រះបន្ទូលស្គាល់ទ្រង់គឺជាជីវិតហើយទ្រង់គឺជាព្រះបន្ទូលហាឡេលូយ៉ាប្រសើរម្កាងព្រះយើងបើកទៅម៉ាថាយម៉ាថាយចំពុក16ម៉ាថាយចំពុក16ម៉ាថាយចំពុក16ខ18ឃើញអឺមកអូខេអានពី15អូខេ
15 16 17 18គេឃើញឃើញហ៎គេមើលលុកមើលមួយគ្នាទ្រង់មានព្រះបន្ទូលសួរថាចុះឯអ្នករាល់គ្នាវិញថាតើខ្ញុំជាអ្នកណាស៊ីម៉ូនពេត្រុសទូលឆ្លើយថាទ្រង់ជាព្រះគ្រីស្ទជាព្រះជបុត្រានៃព្រះដ៏មានប្រជញ្ញៈរស់រួចព្រះយេស៊ូវមានបន្ទូលតបថាអ្នកស៊ីម៉ូនកូនយ៉ូណាសអើយអ្នកមានពរត្បិតមិនមែនជាសាច់ឈាមមិនមែនជាសាច់ឈាម not the desire of the fleshNot the desire of the body. Amen. Not that bad nature. In other words, men ជានិស័យអាក្រក់នឹងមិនមែនជាបំណងចង់បកសាច់ឈាមទេ. Amen. ដែលសំដែងឲ្យអ្នកស្គាល់ទេគឺព្រះបិតាខ្ញុំដែលគង់នៅឋានសួគ៌វិញ. Hallelujah. ជាអ្វីមួយយ៉ាងដែលមកពីឋានលោកមកពីឋានសួគ៌. See? In other words, you don't get this from the church. You even not get this from the pastor.Amen. It's a revelation from heaven from my father. វិជាបានសំដែងបងអើខ្ញុំពីឋានសួគ៌ You see? Hallelujah. So some gang pray and upon this rock, upon this kind of manner that you know who I am to you personally. Hallelujah. upon to know him is right. Upon like this, I will build my church. See? នៅលើអាបែបនេះខ្ញុំនឹងសង់ក្រុមជំនុំខ្ញុំឡើងYou know, see? Can I? We got to serve God by revelation. Not by rules, discipline, by behavior, see? See, hallelujah. We all, but they thought revelation. Because sometimes, if you don't have revelation, if you don't behave correctly, you don't have to be able. See? Amen.ទីកាអ៊ីនគឺថាយកផ្លែឈើធ្វើអាសនាឲ្យស្អាតព្រះនឹងទទួលតែព្រះបរិស័ទច្រាលចោលស៊ីទស្សនមកកាងព្រះនៅលើថ្មដានេះយើងនឹងសង់ក្រុមយើងនឹងហោះឡើងនៅលើការបើកសំដែងនេះសេចក្តីជំនឿគឺជាការបើកសំដែងស៊ីទស្សនមកកាងព្រះនៅលើថ្មដានេះតែបើកសំដែងថាខ្ញុំជាអ្នកណាហើយទ្វារឋានគុំប្រលឹងមនុស្សស្លាប់នឹងមិនដែលឈ្នះពួកជំនុំឡើយមានតែអាភ្លឹកពួកនៅឋានគុំបលឹងនៅស័កនឹងតយុទ្ធវាយចំពោះការប៉ិតនឹង That's why the devil always attack the world. He's after you because he after the world. See? He will become your brother if you just deny the word. Hallelujah. បើយើងបដិសេធព្រះបន្ទូលវានឹងខ្លាចចំពោះម៉ាក់យើងតែអរិយមិនដែលមានអំណរល្អសម្រាប់យើងទេអរិយវាមិនដែលចូលមកតាមតយោស៊ីទូចាំតយោអីគេតយោវត្តវាមកទីតចូលមកតាមតយោវិហាវាទៅប្រើវិហាដូចនេះស៊ីសសាមកាងព្រះដើម្បីបន្លំពួកយើងសសាមកាងព្រះអញ្ចឹងឯងសពបែបយ៉ាងគឺបន្លំសម័យយើងស៊ីព្រះឲ្យយើង separate ស៊ីដូចគេថាអរគុណអរគុណដែលរដ្ឋថៃបាននៅខាងយើងបហាខ្ញុំនឹងកំពីដែលរដ្ឋថៃបានតែងតែនៅខាងគូនព្រះមានតែប្រឆាំងអេមែនស៊ីយ៉ាងមានណែចសាមកំខែណែ to know him is life to know him is life ស្គាល់ទ្រង់គឺជាជីវិតសសាមកំព្រះ
ទោះបីគេថាយើងមានហេតុមិនក៏ដោយស៊ីសរសើរអង្គព្រះស៊ីខ្ញុំនឹងតាំងពួកអ្នកជំនុំនៅលើថ្មដានេះពួកជំនុំអីមែនតអូខេមក let's go បញ្ញាប់ចប់ជិតចប់ហើយសល់ត្រង់មួយជីវិតអូខេអេពីសូតអូខេតទៅមួយគ្នាអេពីសូតអេពីសូតចំពុក5ខ27ខ27យ៉ាហើយចាំទៅលូកាទៅអេពីសូតសិនអូខេតទៅអេពីសូតសិនហើយបើកទៅលូកាដូចនេះបើកលូកា17ទៅសោកទុកស៊ីសោកទុកស្រួលយើងទៅអូខេ put your hand right there and then so that it be easy to go there អូខេអេពីសូតចំពុក5ខ27 and thenលូកា17ខ34 35យើងធ្វើការប្រៀបធៀបមួយគ្នា36អូខេខ្ញុំចង់និយាយអីបន្តិចទៅនៅកន្លែងនេះមកអេពីសូតពុក5ខ7ប្រយោជន៍នឹងថ្វាយពួកជំនុំនេះដល់ព្រះអង្គទ្រង់ទុកជាពួកជំនុំដល់ឧត្តមឥតប្រឡាក់ឥតជ្រួយជ្រួញឥតមានមុនអូខេហាឡេលូយ៉ាឥតមានអ្វីឲ្យដូចឡើយគឺឲ្យបានបរិសុទ្ធហើយឥតកន្លែងបន្ទោសបាននេះគឺជាក្រុមជំនុំនេះគឺជាអ្នកជឿដែលព្រះចង់បានទុកជាពួកជំនុំដល់ឧត្តមឥតប្រឡាក់ឥតជ្រួយជ្រួញអេមែនឥតកន្លែងបន្ទោសបាននេះទៅសើចម្កាងព្រះយើងក៏មានអ្នកខ្លះគិតថានិយាយទៅកាន់ក្រុមជំនុំស៊ីវាក៏និយាយទៅកាន់ម្នាក់ដូចគ្នាតើតើទៅលូកា12 39តើមើលមួយគ្នាបើមិនជឿលូកា12 39ឃើញឃើញអត់ឃើញនិយាយថាអាមែនឃើញក្រាស់ឈៀនអូខេអានពួកនេះបងប្អូនបានយល់ខ្ញុំប្រាប់អ្នករកគ្នាថានៅយុគនោះនឹងមានមនុស្ស2នាក់ដេកនៅដំណេកជាមួយគ្នាម្នាក់នឹងបានយកទៅម្នាក់នឹងត្រូវទុកនៅនៅមានស្ត្រី2នាក់កិនម្សៅជាមួយគ្នាម្នាក់នឹងបានយកទៅម្នាក់នឹងត្រូវទុកនៅមានម្នាក់2នាក់នៅចកាម្នាក់នឹងបានយកទៅម្នាក់នឹងត្រូវទុកនៅ What does it mean មានន័យថាម៉េច AmenSee? Hallelujah. ឥឡូវនេះទៅដល់រឿង personal, individual. រឿងបុគ្គល. See? វាជារឿងបុគ្គល. នៅពេលព្រះយេស៊ូវថា you must be you. យេស៊ូវមិនថា you know your church must be born again. មិនមែនយេចុះ. គាត់ថា you ផ្ទាល់បុគ្គលត្រូវតែកើតជាថ្មី. រឿងបុគ្គល, គេរឿងបុគ្គល.ស្គាល់ទ្រង់ជាជីវិតអផនឌីសរ៉ុក upon this ស៊ីយើងត្រូវតែមាន personal ការបាក់សម្ដែងផ្ទាល់មកកាន់យើងដែលយើងស្គាល់ថាទ្រង់ជាណាទ្រង់ជាអ្វីទាំងអស់មានន័យលើអ្វីទាំងអស់សម្រាប់យើង Amen ឃើញទេត្រឡប់មកវិញកន្លែងចង់ប្រាប់យើងវាជារឿងបុគ្គលរឿងម្នាក់ម្នាក់ស៊ីហើយនេះគឺជាមារយាទដែលម្នាក់ម្នាក់ដែលព្រះចង់បាន Amen ស៊ីឃើញសេចក្តីស្រេកឃ្លានមិនអាចបំពេញបានដោយអាទាំងអស់នឹងបានទេខ្ញុំមិនចប់ហើយស៊ីសេចក្តីស្រេកឃ្លានមិនអាចពេញចិត្តអូខេមិនអាច satisfy ដល់អាទាំងអស់នឹងបានទេ cannot lot of people are doing that ស៊ីសម័យខ្ញុំពីមុនខ្ញុំគិតថាខ្ញុំអាច satisfy ស៊ីកាលខ្ញុំនៅសៀមប៉ាខ្ញុំជិះម៉ូតូព្យាយាមស្អប់យ៉ាងវាល្អមិនមែនថាយើងមិនធ្វើទេប៉ុន្តែយើងមើលយើងមិនអាចបំពេញអាតម្រេកដែលព្រះដាក់ក្នុងយើងដ
ដោយមួយការអប់រំ education មិនអាចជាដាច់ខាតយើងមិនអាចស្គាល់ព្រះដោយមានការអប់រំការអប់រំនឹងធ្វើឲ្យយើងកាន់តែឆ្ងាយពីព្រះស៊ីអញ្ចឹងឯងសម័យយើងជាសម័យនៃការអប់រំចំណេះដឹងបានកើនឡើងមនុស្សកាន់តែចេះដឹងមនុស្សកាន់តែអត់ជឿព្រះស៊ីកាន់តែអត់ត្រូវការព្រះគេស្រែកឃ្លាននឹងចំណេះដឹងស្រែកឃ្លានភ័យអរិយវាប្រវត្តិអាហ្នឹងស៊ី upon this education will build you upon this rock hallelujah upon this revelation of who I am to you personally hallelujah នៅលើធម្មតានេះដល់ធំជាណាសម្រាប់ឯងខ្ញុំនឹងសង់ឯងឡើងមិនលើការអប់រំនេះទេឃើញទេ See the devil is very smart he substitute the revelation by education See គាត់មិនយ៉ាងឆាត់នឹង education revelation យីញ៉ឹងតែឆាត់ឆាត់នៅ education ទៅនេះ See hallelujah to see oh my you see school program មែនអត់មែន right you see អានឹងគឺអរិយធ្វើអត់ហ្នឹងវា power amen បំណងព្រះតេដាម the perfect will របស់ព្រះ go and preach the gospel see nothing wrong if you go if you just carry this វាអត់មានអីខុសទេបើយើងធ្វើអត់ហ្នឹងយើងត្រូវការនោះប្រតែយើងដើម្បីធ្វើអានេះ you know I don't know you know why God put me there and I don't know why see hay ho ra និយាយ see ho ra និយាយថាសុំទោសខ្ញុំនិយាយមិនរឿង personal just want to tell you see it's so strange what ho ra said the way ho ra និយាយ see hay look see គាត់ថាបើយើងស្រឡាញ់អាណាម៉ានេះអានេះ you don't know why ហេតុអីបានស្រឡាញ់That's the one. ho ra kon ji. Hai no teh nyom. Hai sister if you remember but jeung bong bon cham you drop off there and then we walk right? This. Hai min sala rian ke na kai nang. Min sala rian chi sa min sala yo han. Sala nang sala bo new life. Pu ke load kong hok jumping dancing and singing Jesus like that, you know? Thlong ke ping aing aing to nang.And the high neighbor ជុំវិញនឹងគេដឹងថាខ្ញុំជឿព្រះ See Hallelujah ទៅសាមកអង្គព្រះគេប្រើឈ្មោះព្រះជាឥតប្រយោជន៍ See ព្រះមិនអញ្ចឹងទេលោកដង្ហក់លោឡាវិញទៅនឹង See អរិយវាមហាឆ្លាតអរិយវាចូលមកក្នុងភ្លេងទៀត That's why now it's very easy យើងទៅ YouTube សូចទៅ SeeAmazing grace ឬក៏ find the faithful masul ជួលណា the goodness of the lord ឬក៏យើងជឿបាទទៅនោះ See ហើយអ្នកខ្លះគេជឿព្រោះយើងយកទៀតនោះ Amen ហើយខ្ញុំអត់ចូលចិត្តអ្នកជឿតែខ្ញុំមិនចិត្តសំលេងតែខ្ញុំ what's wrong with me មានអីខុសមកខ្ញុំ See ខណៈយើងមិនចង់ទៅដោយសំលេងមនុស្សដែលជឿហើយតើជាមនុស្សត្រូវ See You know សម្រាប់ខ្ញុំទៅបី sister នៅហ្នឹងគាត់ជ្រៀងមកជួយ up and down លោកតាទុំតាំងខុសធូនយ៉ាងណា I'm rather listen to ជាងស្ដាប់ទៅ Jezebel ជ្រៀង Hallelujah សាមការីវាបបាក់មើល
ស៊ី Hallelujah អូសៀងគេឈៀងគេខ្ញុំសួងមកពីណាគេគ្រូអត់ចម្រៀងហ៎ Satan Amen ស៊ីវាជំនាញខាងនោះយើងអាចគុំចំនួនអាចចំណងនឹងដោយការអប់រំការអប់រំខចៃបងស៊ីគុំចំនួនអានឹងដោយវប្បធម៌ហើយវប្បធម៌គុំចំនួនឲ្យសោះគុំបង្គំភៀមចំអែតយើងដល់បំពេញកតបកិច្ចវប្បធម៌បំពេញស៊ីស៊ីខ្ញុំមិនដឹងទេវបប្រែថាម៉េចប្រែអាសាព្រោះស៊ីបើយើងមើលនេះគេវប្បធម៌ឲ្យមកពាក្យថាខលស៊ីស៊ីមានរីជឿនជឿអីយូយូយូអីអីទៅជាខលជាងពួកខលពាក្យខលជួយមកពាក្យថាខលយូទៅខលទៅជា culture ទៅជាវប្បធម៌ទៅសាមកាងព្រះគុំអោយបំពេញចំអាចដល់នឹងដល់ព្រះបន្ទូលឬក៏ដៃមួយទៀតដៃចូលរួមវិហារព្រោះវានៅពីក្រោយអាហ្នឹងយើងមិនមែនចូលរួមវិហារក៏ទៅចូលរួមវិហារយើងចង់មកឃើញទ្រង់ចង់មកជួបទ្រង់ចង់មកភ្លក់ទ្រង់អេមែនយើងដង្ហក់ត្រូវការទឹកដូចជាក្តានញីដង្ហក់ចង់ផឹកទឹកដូចគ្នាអេមែនស៊ីដូចគេប្រជុំពួកគ្រីស្ទានស្រុកខ្មែរជាមួយនឹងយករដ្ឋមន្ត្រីយើងស៊ីនយករដ្ឋមន្ត្រីរបស់យើងបន្តឲ្យគេអាយសូត Now who is the head of the Muslim ពេលណាគេ head Muslim representative អ្នកតំណាង stand up and memorize your creed later ហើយគេពួកសម្លៀកមួយសិមគេដាក់តាមបាល់គាត់គាត់ទៅទន្ទិញទៅទិញណាអ្វីដែលគេជឿទន្ទិញនៅគោលលទ្ធិអីមែនគោលជំនឿពួកប្រពុតដាក់មកប្រាវពួកសាសនាតោដាក់មកប្រាវអីមែនកាយស៊ីអូពីពួកគ្រីស្ទានគេថាគេមានរបស់គេដូចគ្នាគេហៅថាអីគេគោលជំនឿគេហៅថាគោលជំនឿរបស់ពួកអីគេពួកសាវេស៊ីពីមានវាជីវាមានក្នុងកម្ពីតែបើគេមានខ្ញុំធ្លាប់ទៅវិហារនៅស្វាយរៀងគេនឹងបတ်គេបတ်ដល់នេះហើយគេដាក់អាហ្នឹងគោលជំនឿរបស់ពួកសាវេហើយគេនឹងទន្ទិញអាហ្នឹងស៊ី Hallelujah If you know បើសិនមកខ្ញុំនៅហ្នឹងស៊ីបើយកខ្ញុំសូត្រខ្ញុំមិនចាំបាច់សូត្រទេខ្ញុំបានកិច្ចការចម្ពោះពីរអីមែនស៊ីចូលអ្នករាល់គ្នាប្រែចិត្តចោលទទួលយកព្រះយេស៊ូវស៊ីព្រះអើមានការលើកលែងទោសឯអំពើបាបស៊ីហើយហាត់យើងហាត់អីមិនយើងត្រូវការព្រះហាឡេលូយ៉ានិយាយទៅក្នុងគម្ពីរកុំយកទៅបំភ្លៃអីមនុស្សយើងជឿយូរទៅយូរទៅជាគ្រីស្ទអញ្ចឹងយើងមើលអ៊ីនធឺណិត all creed the quote become creed hallelujah it become common and so it become creed and you not live by the creed see I only have the form what is the use ត្រូវចាំតាថ្វាយបង្គំទ្រង់ not in spirit only but in truth ក្នុងការពិតដូចគ្នាហើយ upon this rock នៅលើថ្មដានេះខ្ញុំសង់ក្រុមជំនុំខ្ញុំឡើងខ្ញុំមានពីអង់គ្លេសណាខ្ញុំអត់យល់តែឥឡូវខ្ញុំយល់គេថា the revelation can never be overemphasized okay ការបកស្រាយมันអាចសង្កត់ធ្ងន់លើសជាងនឹងទេมันអាចយកទៅ develop ជាងនឹង revelation គឺ revelation enable all it which វាមិនដែលចាស់ស្បែកពួកវានៅតែអញ្ចឹង see hallelujah
អញ្ចឹងខ្ញុំប្រាប់ប្រពន្ធខ្ញុំប្រាប់មិនថាទាំងបងប្អូនអាហ្នឹងទាំងពួកនៅសៀមប៉ាង join group វល់ពីទៅហ្នឹងឲ្យតែមានរូបរិទ្ធប្រាណណាដល់លេច join ម៉ែអា join អីមែនគុំ join unfollow guys hallelujah read the bible listen to the message see ឲ្យមានវិហាររៀងត្រូវទៅដល់សអ see ប្រសាមកងព្រះ see សសាមកងពេលទូរស័ព្ទបណ្ដាញកាឲ្យកាបើកសម្ដែងយើងទេ see មកពីឋានសួគ៌មិនសម្ដែងឲ្យយើងហើយនៅលើថ្មដានេះមិននៅលើខូតនេះណានៅលើថ្មដានេះខ្ញុំនឹងសង់ក្រុមជំនុំខ្ញុំឡើង hallelujah សសាមកងព្រះបងប្អូនឃើញអត់វាខ្លាយទៅជាអត់អស់ហ្នឹងនេះពេលមនុស្សថាល្អមែនតែនយើងមកមានមនុស្សអ្នកអធិប្បាយល្អមែនតែនល្អមែនតែនមាន website អីមែន website យ៉ាងម៉េចទៅព្រះឲ្យយូស្វេយូឈ្នះទាំងអស់យូឈ្នះទាំងអស់ពួកខេណានាយភីរូសាយហ៊ីថៃតូគីនេះហ៊ីថៃហើយមានប្រាដឺម្នាក់យេព្រះនឹងឲ្យយូឈ្នះទាំងអស់ហ៊ីថៃខេណានាយ website គាត់ឲ្យយូឈ្នះទាំងអស់អាសាយៗទាំងអស់ហ្នឹង Facebook សាយ hallelujah ឈ្នះទាំងអស់ and go to Canaan ពួកទៅកាណានទៅដីសន្យាពួកមានវិហារបានយូឈ្នះ website ទៅសាមកងព្រះប្រយ័ត្នឲ្យមែនតែនស៊ីណោខ្ញុំនិយាយផ្ទាល់The best for me to get the inspiration to say something is to sit and read the Bible alone. And that's all. អង្គុយអានគម្ពីរម្នាក់ឯងហើយគិតអំពីបងប្អូនច្រកច្រកច្រកដើម្បីបានគឺអានគម្ពីរហើយគិតពីបងប្អូន And that's the way again. That's the way. ហើយនឹងជារបៀបដែលយើងចង់ឲ្យព្រះនិយាយមកកាន់យើងព្រោះយើងយល់នៅក្នុងយុគសម័យដែលមនុស្សhas no more feeling for one another មនុស្សគឺបាត់បង់អារម្មណ៍ចំពោះគ្នាអត់សូវខ្វល់ទេខ្វល់តែពីខ្លួនឯងអេមែនទេខ្វល់តែពីខ្លួនឯងអូខេទេតោះ1កូរិនថូស2ជិតចប់ហើយ1កូរិនថូស2ខ្សែទី1ចំពុក2ខ15កិច្ចការឃើញមកមុនឃើញចំពុក2ខ15អេមែនទី1ចំពុក2ខ115អេមែនហាឡេលូយ៉ាអូខេមកឥឡូវពោគាត់និយាយរីឯខ្ញុំបងប្អូនអើយអត់មានស្លាយទេកាលខ្ញុំបានមកឯអ្នករាល់គ្នាមើលនោះមិនបានមកដោយប្រាវោហាឬប្រញ្ញាដរដំដើម្បីនឹងប្រាប់សក្តីបន្ទាល់ពីព្រះដល់អ្នករាល់គ្នាទេបើខ្ញុំបានបដាច់ចិត្តថានៅក្នុងពួកអ្នករាល់គ្នានោះខ្ញុំមិនព្រមស្ដាប់រឿងអ្វីទៀតក្រៅពីព្រះយេស៊ូវគ្រីស្ទទេហើយគឺដែលទ្រង់ត្រូវឆ្កាងផងឃើញទេក៏អត់មានឃ្លានអីទេក៏អត់មានស្រែកដង្ហក់ដូចជាក្តានស្រែកដង្ហក់គាត់ដូចជាស្រែកដង្ហក់រោទៅព្រះយេស៊ូវគ្រីស្ទតែមួយទេគាត់ឃ្លានតែព្រះយេស៊ូវទេខាប់ប៉ុណ្ណឹងក៏អត់ឃ្លានទេអេមែនហាឡេលូយ៉ាសិពុយនឹងគឺជីវិតគឺព្រះយេស៊ូវគ្រីស្ទហើយគឺដែលអ្នកត្រូវឆ្កាងផងគាត់ក្លេមស្គាល់តែព្រះយេស៊ូវត្រូវឆ្កាងប
ពលគឺដូចគ្នានឹងអេសាយអេសាយបោះបង់ចោលទាំងអស់សញ្ញាបត្របោះបង់ចោលទាំងអស់អ្វីដែលធ្លាប់ឆ្លងកាត់សិក្ខាសាលាបោះចោលទាំងអស់អ្វីដែលគាត់រៀនដើម្បីមកស្គាល់ព្រះគាត់រៀនទាំងអស់គាត់ថា woe unto me I am a man with unclean lips អេសាយគាត់ដឹងខ្លួនស៊ីអេសាយគាត់ដឹងខ្លួនទៅសំកាំងព្រះដោយពលដែរគាត់ចាត់ទុកថាអ្វីដែលគាត់រៀនអត់ប្រយោជន៍គាត់ស៊ីដើម្បីស្គាល់ត្រង់គាត់ចាត់ទុកអ្វីដែលគាត់រៀនគឺអត់បានការអ្វីទាំងអស់មកតទៀតអូខេ continue មួយគ្នាខ4អូខ3សុំតោះសុំតោះខ្ញុំក៏បាននៅជាមួយអ្នករាល់គ្នាទាំងមានសេចក្តីកំសោយផិតភ័យហើយញាប់ញ័រជាច្រើនដែរឯពាក្យសំដីហើយនឹងវោហារអធិប្បាយរបស់ខ្ញុំក៏មិនមែនតែពាក្យឧត្តមអាដាមដែលពូកែបញ្ជុំបញ្ចូលនោះដែរគឺដោយការសំដែងចេញជាព្រះវិញ្ញាណនិងព្រះជាស្ដាវិញស៊ីហាឡេលូយ៉ាដំណឹងល្អដំណឹងល្អដំណឹងល្អដែលខ្ញុំនិយាយពេលខ្ញុំនិយាយដល់ការបងអើយ snap from excellent speech មិនមែនវាខ្មិននិយាយលោឆៃណូតែវាអំណាចជាស្ដារបស់ព្រះវិញ្ញាណបោះសតវិញអាមែន It's a power អញ្ចឹងហើយក្នុងដំណឹងល្អវាមាន power go and preach ទៅជាមួយនឹង power ទៅជាមួយនឹងសមត្ថភាពធ្វើតាមបើមិនមានប្រយោជន៍ isn't it's nothing ទៅសានមកកາງព្រះស៊ីពីអរំដល់ប្រកាសមកយំជួលដែរគឺសំដែងចេញជាព្រះវិញ្ញាណនឹងព្រះជាស្ដាវិញសរសើរដល់កາງព្រះដើម្បីកុំឲ្យសេចក្តីជំនឿរបស់អ្នករាល់គ្នាបានតាំងនៅដោយប្រាជ្ញារបស់មនុស្សឡើយគឺដោយព្រះជាស្ដានៃព្រះវិញស៊ីដើម្បីកុំឲ្យធ្វើឲ្យមនុស្សជឿមនុស្សជាជាងជឿព្រះស៊ីឲ្យគេមកជឿព្រះវិញសរសើរដល់កາງព្រះហាឡេលូយ៉ាស៊ីឃើញកម្ពីព្រានយកឲ្យចេញទៅប្រកាសដូចពលក៏ប្រាប់ថាឯពាក្យដែលគាត់ប្រកាសមិនមែនគាត់តែជាពាក្យសម្ដីលទ្ធិអំណាចជាការលេចឡើងស៊ីជាការលេចឡើងឃើញដូចគីសួរហរាគីសួរគាត់ខ្ញុំដឹងមិនខ្ញុំបានសង្គ្រោះដោយសារព្រះគុណគាត់តែ just look at your life គាត់ថាសម្លឹងមកជីវិតខ្លួនឯងin other word just look at your desire you will know that you're safe or not you will know how are going yay see ព្រោះអីដោយយើងសង្កេតទៅនិស័យនៅចំណងរបស់យើងយើងដឹងថាពីណាគ្រប់គ្រងក្នុងចិត្តយើង amen hallelujah ទោះសារមិនកាំងព្រះនេះអានឹងវាជារឿងសំខាន់រឿងឲ្យយើងត្រូវគិតមួយគ្នា amenតោះយើងទៅមួយគ្នាជុំក្រោយយើងក្រោកឈរឡើងខ្ញុំបិទយើងទៅម៉ាថាយចំពុក16យើងទៅម៉ាថាយចំពុក16ម៉ាថាយចំពុក16ម៉ាថាយ16ខអឺ18អូខេឥឡូវមើល18:19មើល18:19បងប្អូន18:19 18:19ខ្ញុំប្រាប់អ្នកថាអ្នកឈ្មោះពេត្រុសខ្ញុំនឹងតាំងពួកជំនុំខ្ញុំនៅលើថ្មដានេះហើយទ្វារឋានគុំប្រលឹងមនុស្សស្លាប់នឹងមិនដែលឈ្នះពួកជំនុំឡើយ
ខ្ញុំនឹងឲ្យកូនសោនៅនគរឋានសួគ៌ដល់អ្នកបើអ្នកនឹងចងទុកអ្វីនៅផែនដីនោះត្រូវចងនៅឋានលើដែរឋានសួគ៌ដែរហើយបើអ្នកស្រាយអ្វីនៅផែនដីនោះត្រូវស្អាយនៅឋានសួគ៌ដែរស៊ីព្រៃពោព្រៃពេត្រុសគាត់មានសេចក្តីជំនឿគាត់មានការបាបសម្លាញ់ព្រះក៏ប្រទានអីគេក៏ប្រទានកូនសោទៅឋានសួគ៌ទៅពេត្រុស Yeah the backslid believer Petro before មុនគាត់កាច់ទីមុនគាត់ convert គាត់ backslid គាត់ deny តែដល់ពេលគាត់កាច់ជាថ្មីធ្វើឲ្យគាត់អត់ deny ទេ Amen យើងអត់ deny ទេ See that's why God will remove all the coward remove អាកំសាក់ញីចេញពីយើងទៅសាមកាងព្រះ coward to obey See hallelujah អោយព្រះនេះចំណងរបស់យើងវាដូចអាត្រូវការឯទីបំផុតដូចជាក្តាន់នឹងដង្ហក់ចង់ត្រូវការទឹកអញ្ចឹង And you know that nobody can អាចជំនួសអានឹងបានមានតែព្រះគណេពោលនិយាយថាយើងអានមិញថាដំណឹងល្អរបស់ខ្ញុំមិនមែនតែពាក្យសម្ដីរបស់មនុស្សទេ Not with enticing words Again នៅបាយ enticing words See hallelujah សពបែបយ៉ាង enticing words See TV preacher enticing words He say something that's very satisfies us Amen See hallelujah អរេវាឆ្លាតអរេវាស្លៀយ See what is the gospel of the devil អីគេជារឿងល្អបោះអរេហោរានិយាយថា the gospel of the devil is the education See រឿងល្អបោះអរេគឺការអប់រំស៊ីសរសើរម្កាងព្រះយើងមានសំខាន់ណាស់ស៊ីយើងឲ្យសង្ឃឹមដល់បងប្អូនទាំងបានមានមួយយ៉ាងអូខេឲ្យយើងស្រេកចង់បានទ្រង់ដូចនឹកយើងឈរនៅកន្លែងស្លាប់ព្រោះអញ្ចឹងស៊ីកុំខារីពីកុំចង់ចំអែតអានេះផងចំអែតអានោះផងចំអែតអាយើងគិតថាវាត្រូវទៅបីយើងមិនចង់ធ្វើក៏ដោយស៊ីសរសើរម្កាងព្រះព្រោះយើងដឹងថាវាចេញមកត្រូវយើងដឹងថាវាចេញមកត្រូវសាសនាមកអង្គព្រះយើងមាន2នៅក្នុងយើងស៊ីមាននិស័យ2មានតម្រេកស្រេកនឹង2គុំជំនួសដល់អីផ្សេងមិនអាចជំនួសបានទេព្រោះខ្ញុំអត់ចង់ឲ្យបងប្អូនមុនស្លាប់ឬខ្ញុំដូចគ្នាមុនស្លាប់មានអារម្មណ៍អ៊ីមទីស៊ីយើងចង់ពោពេញទៅអំណរអេមែន open to secure យើងដឹងថាអនាគតយើងនៅក្នុងដៃព្រះដឹងពិតប្រាកដតាមរយៈសេចក្តីជំនឿព្រះបានដឹកយើងដល់អង្គដងល់ទេណាដឹងយើងពិតជាដឹងថាយើងបានសង្គ្រោះស៊ីយើងពិតជាដឹងយើងបានសង្គ្រោះស៊ីពលគ្រប់ទាំងកូនព្រះត្រូវបានដឹកដោយវិញ្ញាណរបស់ព្រះកូនព្រះដែលកើតជាកូនព្រះណាស៊ីព្រះគម្ពីរបាននិយាយថាបើយើងជឿទ្រង់ហើយទទួលទ្រង់ជឿដល់ព្រះនាមទ្រង់ព្រះអង្គឲ្យអំណាចឲ្យយើងត្រឡប់ទៅជាកូនទ្រង់រ៉ៃយ៉ូហានចំពោះ1ហេហាឡេលូយ៉ាដល់សាមកាងព្រះគេ let us pray យើងឲ្យឋានទៅគ្នាព្រះអង្គនៅនគរឋានសួគ៌ Lord យើងសូមអរព្រគុណទ្រង់ព្រះអើយសូមប្រោសមកប្រទានពររបស់បងប្អូនជាទីស្រឡាញ់មកទូមកគុំនៅទីនេះយើងសូមសេចក្តីមេត្តាករណាមកពីព្រះអង្គព្រះអង្គម្ចាស់អើយអំពាវនាវតាមរយៈសេចក្តីជំនឿប្រទានពរដល់ពួកយើងដឹកនាំយើងមេត្តាអើយយើងត្រូវការទ្រង់ទសារមើលអំប្រេ Hallelujah
ឲ្យយើងតម្រេកស្រេកដោយដេវីតស្រេកឥឡូវយើងដឹងថាយើងត្រូវស្រេកអ្វីដែលមកពីទ្រង់មកពីព្រះដ៏រស់មកពីទឹកដ៏រស់ទើបធ្វើឲ្យយើងរស់បានបើមិនដូច្នោះទេព្រលឹងយើងនឹងស្លាប់ព្រោះព្រលឹងយើងត្រូវការទ្រង់កុំឲ្យអ្នកណាមកកុំឲ្យអ្នកណាចូលមកជំនួសអបលាំងនៅក្នុងចិត្តយើងកុំឲ្យអ្នកណាមកបជាប៉មនឹងក្នុងខ្លួនយើងតែឲ្យព្រះជាម្ចាស់ដែលជាសក្តីពិតហើយដែលជាវិញ្ញាណដែលជាព្រះបន្ទូលទាំងអស់ព្រះប្រាប់ទៅអេសេគៀលថាឲ្យស៊ីក្រាំងហ្នឹងស៊ីក្រាំងហ្នឹងហើយចេញទៅប្រាប់ពួកអ៊ីស្រាអែលហើយព្រះប្រាប់ទៅយូហានទៀតស៊ីក្រាំងហ្នឹងហើយ prophesy again ហើយថ្លែងម្ដងទៀតនៃព្រះរណៈជំពូក10 hallelujah ប្រសើររំកាងព្រះយើងទៅថ្លែងម្ដងទៀតបើសិនមិនមានព្រះបន្ទូលនៅក្នុងយើងផ្លាស់ប្ដូរព្រះម្ចាស់អើយនិស័យរបស់យើងតម្រេកអាស្រែករបស់យើងហ្នឹងអរគុណព្រះយើងដឹងថាអត់មានអ្វីមកជំនួសបានទេមានតែព្រះប៉ុណ្ណោះដែលអាចបំពេញចំអែតយើងដែលឲ្យយើងស្កប់ណាយើងមានក្តីសុខដែលអាចយើងទទួលបានភាពជោគជ័យពិតប្រាកដនៅក្នុងជីវិតភាពជោគជ័យពិតប្រាកដគឺមកពីព្រះសេចក្តីសុខពិតប្រាកដគឺមកពីព្រះសរសើរនឹងកងព្រះកម្លាំងពិតប្រាកដគឺមកពីព្រះតំណែងតំណងដែលមានសុខភាពល្អ healthy relationship healthy fellowship healthy life hallelujah healthy mind គឺមកពីព្រះ alone មកពីព្រះតែប៉ុណ្ណោះព្រោះមានតែព្រះអង្គប៉ុណ្ណោះដែលអាច quench that thirst ដែលអាចធ្វើឲ្យយើងឆ្អែតចំណងរបស់យើង I know Lord ខ្ញុំដឹងWe all me also thirst after something. As my brother and sister say, they also thirst after something. But let us thirst after life, which is God himself. Hai preah trung ko chi preah mantul, and God is the word. Don't just carry the word. Don't just hear the word. Kum khuan ta sdap preah mantul. But be part of the word. By eating, by swallowing it up.It all who it got to be word by word so that មកពាក្យតមតិមកពាក្យអេសាយថា precept upon precept hallelujah ពីផ្នែកមួយទៅផ្នែកមួយ from word to word hallelujah we got to keep every word in order to keep the healthy relationship the correct relationship with God so that យើងស្ដារកប្រកបនេះមកព្រះឡើងវិញ hallelujahThe joy, peace, hallelujah, spiritual peace come from God. More people, hallelujah, Psalm gang pray. Chua yung bada oi. Give my brother and sister the real joy and real peace. I know they're looking for something. Let us looking for you, where you are the word. You are our joy, you are our peace. Let us see the real thing today. Hallelujah, let us face the reality like Isai did. Isai said, boy, it's me, Lord.I am just a man with unclean lips and living among the unclean people. Let us realize that. Let us have the holy fear. Let us have the holy thirst. That we thirst only the things of God. It's not hard to check ourselves. Just check the nature of our desire. You will know who's inside, who's on the throne of your heart. I want to know who's on the throne of my heart.Thank you, Lord, for this message.
Hallelujah, that help me to know myself. That help me to know my God. What the Bible says, to know him is eternal life. Let us live for one another. Let us, hallelujah. Nobody light a lamp, lighten a candle and cover it. អត់មានណាដូចចង្កៀងឲ្យបិទទុកគេនឹង light វានឹងដុតវា Hallelujah, shine, rise and shine. See, បើយើងមានព្រះឲ្យយើងចាំងចេញទៅ Hallelujah. ហើយយើងមិនទៀបខ្លួនហើយព្រះអង្គបានសង់យើងឡើងតាមរយៈសេចក្តីជំនឿ The whole thing, the whole plan of God was built upon faith. And upon this kind of faith, Jesus said, I will build my church. Help us to see ourselves and identify in the church of Jesus Christ. Then we hear of Jesus Christ, that the church I want to be. See, we can join Phnom Penh church. We can join this church, that church in other country. In this country, that country. See? But in the church of God, we cannot join. You mean I chose room ban te. We must be born in it and be part. ជាចំណែកមិនវិហានឹងបេដាដល់ជាព្រះ Give us grace to follow you. Give us grace to obey you. Help us. We don't want just to be having a form of godliness. Many churches have only form of godliness. We don't want that, Lord. យើងចង់បាន godliness with the power thereof. ដែលជាព្រះអង្គតែម្ដងដែលយើងមានអំណាចធ្វើយើងស្គាល់ថាយើងជាណាហើយយើងអាចនិយាយថាភ្នំនេះរើចេញកុំឲ្យរារាំងដំណើរដែលធ្វើឲ្យយើងបំពេញបំណងហាទ័យគ្រប់លក្ខរបស់ព្រះនៅក្នុងជីវិតយើង Hallelujah If our heart is right our desires between life and death we are just if the prophet if we are just come sincerely ព្រះនឹង do something ព្រះនឹងធ្វើអ្វីមួយយ៉ាង Help us to be sincere Lord Hey, hallelujah. Josué និយាយដូចប៉ូល Josué ថា serve the Lord in សសំកព្រះ serve the Lord នៅក្នុងសេចក្តីពិតនៅក្នុងសេចក្តីស្មោះត្រង់ដូចប៉ូលនិយាយដែរជួយយើងបេដាយើងកុំឲ្យយើងស្មោះតែជាមួយខ្លួនឯងយើងស្មោះជាមួយព្រះបន្ទូលស្មោះជាមួយនឹងអ្វីដែលព្រះយើងធ្វើ hallelujahប្រទានពររបស់បងប្អូនទូមកគុំមេរាហើយប្រទានពររបស់បងប្អូនប្រុសស្រីទូមកគុំនេះយើងជាគ្រួសារតែមួយក្នុងព្រះគ្រីស្ទយើងមានសញ្ជាតិតែមួយសញ្ជាតិព្រះហើយគ្រួសារតែមួយជារបស់ព្រះគ្រីស្ទព្រមជួយឲ្យទូជួយទូមកគុំអានិយាយអ្វីដែលមកពីព្រះអង្គកុំឲ្យនិយាយតាមចិត្តទូមកគុំឡើយទូមកគុំចង់ជួយបងប្អូនទូមកគុំបងប្អូនទូមកគុំនៅទីនេះទូមកគុំមិនចង់ខ្លាចជាបាវដែលអាក្រក់តែទូមកគុំចង់ខ្លាចជាបាវដែលស្មោះត្រង់ចង់លឺពាក្យដែលព្រះអង្គនិយាយថាប្រសាណៈបាវអញអើយចង់លឺពាក្យនឹងពីព្រះអង្គថ្ងៃចុងក្រោយបិតាអើយសូមអរព្រគុណទ្រង់ប្រទានពររបស់ទុបងប្អូនទុំប្រទានព្រគុណដល់ពួកគាត់ប្រទានសេចក្តីមេត្តាករុណាដល់ពួកគាត់ប្រទានរំដំការដល់គាត់ប្រទានសេចក្តីសុខសាន្តដល់គាត់ប្រទានអំណរក្តីសុខដល់ពួកគាត់ប្រសារមកកងព្រះបង្ហាញទៅពួកគាត់ឲ្យពួកគាត់ដើរបិតាអើយហើយគាត់ដើរដោយសេចក្តីជំនឿដើរដោយការបោកសម្ដែងមកពីព្រះសូមអរព្រគុណទ្រង់អតិថានដឹងគុណអរព្រគុណទ្រង់នៅក្នុងវេលានេះបងប្អូនអើយនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនយើងជាបាត់ដូចជាក្តានអេមែនហាឡេលូយ៉ាអេនៅទីឡើងមកហាឡេលូយ៉ា
អេមែនជាមួយគ្នាប្រតិលេងភ្លេង As the deer panted for the water so my soul longed after thee You alone as my heart desire and I long to worship thee Amen អានេះខ្លាចជា desire របស់យើង You alone are my strength my shield to you alone may my spirit yield you alone are my heart desire and I long to worship thee Amen My friend and you are my brother son and you are the king Amen. I love you more than any other so much more than any You alone are my strength, my shield. To you alone may my spirit yield. You alone as my heart desires and I long to worship thee. I want you more than gold or silver only you can satisfy You alone as my real joy giver and the outpour of my You alone are my strength, my shield. To you alone may my spirit yield. You alone has my heart desire and I long to You alone are my strength, my shield. To you alone may my spirit yield. You alone are my heart's desire and I long to Thank you.
អរគុណព្រះអង្គម្ចាស់អើយសម្រាប់ព្រះបន្ទូលដែលយើងបានលើថ្ងៃនេះអំពីការស្រែកព្រះអង្គម្ចាស់អើយហាឡេលូយ៉ាព្រះអង្គម្ចាស់អើយយើងចូលមកទីនេះគឺដើម្បីមកទទួលភាពស្រែករបស់យើងព្រះអង្គម្ចាស់អើយហាឡេលូយ៉ាព្រះអង្គម្ចាស់អើយក៏សូមអរគុណព្រះអង្គហើយសម្រាប់ព្រះបន្ទូលដែលយើងបានលើនេះព្រះអង្គម្ចាស់អើយជាទីមួយដែលបំពេញនៅក្នុងជីវិតរបស់យើងព្រះអង្គម្ចាស់អើយហាឡេលូយ៉ាព្រះអង្គម្ចាស់បំពេញនៅចំណុចរបស់ចំណុចយើងដែលយើងកំពុងតែស្រែកនៅផងព្រះអង្គម្ចាស់អើយសូមអរគុណព្រះអង្គហើយនឹងអធិដ្ឋានព្រះអង្គម្ចាស់អើយសម្រាប់បងប្អូនរបស់ទូមង្គមទាំងអស់គ្នាព្រះអង្គម្ចាស់អើយសូមព្រះអង្គបច្ចិព្រះបានប្រទានពរហើយនឹងការពារគាត់ផងដែរព្រះអង្គម្ចាស់អើយហាឡេលូយ៉ាព្រះអង្គម្ចាស់អើយតាមរយៈសេចក្តីជំនឿនេះព្រះអង្គម្ចាស់អើយបានឲ្យយើងនៅតែបន្តធ្វើការជាមួយនឹងព្រះអង្គព្រះអង្គម្ចាស់អើយសូមអរគុណព្រះអង្គហាឡេលូយ៉ាព្រះអង្គអើយសូមឲ្យយើងបានបង្ហាញនៅចំណុចដែលយើងស្រែកព្រះអង្គម្ចាស់អើយដើម្បីទទួលអ្វីដែលផ្ដល់មកឲ្យយើងព្រះអង្គម្ចាស់អើយសូមអរគុណព្រះអង្គហើយនឹងអធិដ្ឋាននៅក្នុងវេលានេះអធិដ្ឋានសម្រាប់វិហាររបស់យើងព្រះអង្គម្ចាស់អើយអធិដ្ឋានសម្រាប់គ្រូគង្វាលរបស់យើងអានឹងអធិដ្ឋានសម្រាប់ក្រុមគ្រួសាររបស់យើងម្នាក់ៗដែលនៅទីនេះផងដែរសូមព្រះអង្គដែលជាព្រះបានគុំគ្រងបានថែរក្សានិងបានធ្វើការនៅក្នុងយើងម្នាក់ៗព្រះអង្គម្ចាស់អើយសូមអរគុណព្រះអង្គអធិដ្ឋាននៅក្នុងវេលានេះណាដោយថ្វាយដាច់នៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែន